អញ្ចឹងឥឡូវខ្ញុំនិយាយពីសាច់រឿងដែលខ្ញុំទៅកំពង់សោមសិនអញ្ចឹងខ្ញុំបញ្ជាក់ថាខ្ញុំបានទៅកំពង់សោមគឺទៅជាមួយនឹងក្មួយរបស់ខ្ញុំអញ្ចឹងក្មួយរបស់ខ្ញុំគាត់គឺជាអ្នកដែលអឺគាត់បើកខាងឃ្លាំងឡានអញ្ចឹងគាត់ទិញដូរឡានអញ្ចឹងណាបងមលួសទិញដូរវាយដូរអីចឹងទៅអញ្ចឹងគាត់ពឹងឲ្យខ្ញុំទៅជាមួយនឹងគាត់ធ្វើដំណើរទៅកំពង់សោមអឺដោយសារតែយើងមកវិញយើងធ្វើការតកងបើកព្រោះពេលយើងទិញបានហើយមកវិញធ្វើការបើកអញ្ចឹងណាអញ្ចឹងគាត់តែខ្ញុំបញ្ជាក់ថានៅយប់ហ្នឹងគឺជាយប់ដែលខ្ញុំឈឺយប់អឺដែលខ្ញុំបាក់ខ្លាំងហ្មងអញ្ចឹងមូលហេតុដោយសារតែយើងបើកឡានច្រើនផងក៏អាចថាបានព្រោះពេលដែលទៅដល់កំពង់សោមភ្លាមយើងបកមកវិញបកមកវិញដល់កំពង់សិលាភ្លាមគេទេឲ្យយើងទៅយកឡានវិញភ្លាមទៅកំពង់សោមវិញភ្លាមទៀតអញ្ចឹងខ្ញុំនិយាយហេតុការណ៍ត្រួសត្រាសចោះព្រោះខ្ញុំបាននិយាយនៅក្នុង live ខ្ញុំបន្តិចហើយហើយអញ្ចឹងនិយាយពីហេតុការណ៍ហ្នឹងគឺខ្ញុំបានឃើញគេហ្នឹងពីរអ្នកប្តីនិយាយថាប្តីប្រពន្ធចោះមនុស្សប្រុសស្រីពីរនាក់ស្លៀកសពាក់សហ្នឹងកាលពីថ្ងៃសុក្រមុនហ្នឹងឯងគឺគេបានដើរនៅលើផ្លូវលឿនលឿនអញ្ចឹងនៅកន្លងឆ្នាំអានៅកន្លងម៉ោងប្រហែលជា9យប់ជាងអញ្ចឹងខ្ញុំឃើញកន្លែងហ្នឹងម្ដងក៏ដូចជាខ្ញុំបានឃើញនៅកន្លែងមាត់សមុទ្រម្ដងអញ្ចឹងខ្ញុំឃើញពីរដងនៅពេលដែលខ្ញុំទៅប៉ុន្តែពេលហ្នឹងខ្ញុំអត់ទាន់ធ្លាក់ខ្លួនឈឺទេតែខ្ញុំបញ្ជាក់ថាអញ្ចេះវាបតៈកាលាគ្នាជាមួយនឹងការយល់សពរបស់ខ្ញុំក៏ដូចជាគេតាមខ្ញុំមកពេញមួយអាទិត្យហ្នឹងសាច់រឿងហ្នឹងគឺវាមិនគឺមុនពេលដែលខ្ញុំឈឺខ្ញុំបញ្ជាក់ថាអញ្ចេះមានផ្ទះគ្រូមួយដែលខ្ញុំធ្លាប់និយាយហើយនៅក្នុងភូមិស្រុកមួយដែលខ្ញុំធ្លាប់ទៅលេងអញ្ចឹងនៅក្នុងភូមិស្រុកមួយហ្នឹងខ្ញុំឧស្សាហ៍ទៅលេងមែនតើខែខ្លះខ្ញុំទៅ2ដងខែខ្លះខ្ញុំទៅ3ដងរីឯខ្លះទៀតខ្ញុំទៅរហូតដល់3 4ដងច្រើនជាងហ្នឹងក៏មានយូរយូរទៅខែខ្លះក៏អត់ដែលទៅប៉ុន្តែគាត់គឺចូលចិត្តខ្ញុំមែនតើគ្រូហ្នឹងណាគាត់ចូលចិត្តខ្ញុំហ៎ប៉ុន្តែបញ្ជាក់ថាអញ្ចេះរឿងដីរបស់គាត់ខ្ញុំអាហ្នឹងខ្ញុំនិយាយពីបតៈកលាគ្នាមកពេលខ្ញុំឈឺដីរបស់គាត់ហ្នឹងគឺយើងអាចនិយាយថាអញ្ចេះដីយើងយើងឧទាហរណ៍ចុះដីខ្ទង់1000ដុល្លារចុះប៉ុន្តែគេឲ្យគាត់រហូតដល់10000ក៏អត់លក់ទៀតអញ្ចឹងមូលហេតុដោយសារអីមូលហេតុដោយសារតែគាត់ហ្នឹងរបៀបថាគាត់មានដីច្រើនកន្លែងក៏អាចថាបានគាត់មានដីនៅប្រទេសមានជ័យនៅឧត្តរមានជ័យនៅបាត់ដំបងអញ្ចឹងមួយកន្លែង10ហាត់8ហាត់អញ្ចឹងគាត់មិនចាំបាច់ឲ្យលក់កន្លែងហ្នឹងទេហើយមួយយ៉ាងវិញទៀតផ្ទះហ្នឹងគាត់ទុកចោលផ្ទះហ្នឹងគាត់នៅខ្ញុំធ្លាប់និយាយថាទៅដេកអត់បានមានព្រាយមកកណាត់ខ្លួនគេធ្លាប់ឃើញនៅមុខផ្ទះធ្លាប់ជានាងផ្ទះសកត់អីសកត់ខ្ញុំធ្លាប់ឡើងនិយាយឲ្យម្ដងហើយតែខ្ញុំនិយាយពេលថ្មីថ្មីនេះវិញគ្រាន់តែនៅថ្ងៃហ្នឹងដឹងមិនអត់ខ្ញុំនឹងខ្ញុំបាននិយាយរឿងគ្រូខ្ញុំនិយាយដល់គាត់ភ្លាមណាគេមកលេងខ្ញុំភ្លាមខ្ញុំនិយាយដល់គាត់នឹងអត់និយាយអាក្រក់ទេគេនឹងគេថាចែកគេសួរខ្ញុំណាពេលហ្នឹងចៃដន្យទេខ្ញុំទៅមុនពេលខ្ញុំឈឺហ្នឹងមុនពេលខ្ញុំឡើងទៅកំពង់សោមខ្ញុំទៅឈប់វ៉ា2ខ្ញុំទៅពេលហ្នឹងគឺដោយសារតា fan គាត់ណាត់ទៅលេងបាល់ទះទៅលេងអីដល់ពេលហើយយើងក៏ធម្មតានៅតារាងបាល់យើងមានកាហ្វេមានអីចឹងទៅខ្ញុំក៏ចូលទៅផឹកកាហ្វេផឹកអីហ្នឹងខ្ញុំផឹកតែក្រូចឆ្មានៅពេលហ្នឹងក៏ស្រាប់តែមានអ្នកស្គាល់ម្នាក់ដែលគាត់ធ្លាប់ទៅមើលគ្រូហ្នឹងតែគ្រូឈប់នៅនឹងតាំងតែពី2017 18មកអញ្ចឹងគាត់ធ្លាប់ទៅកាលចំកន្លងឆ្នាំ2016 17អញ្ចឹងគាត់ស្គាល់ខ្ញុំដល់ពេលគាត់ស្គាល់ខ្ញុំហើយគាត់បានមើលវីដេអូទៀតអញ្ចឹងគាត់ធ្លាប់នាំរបៀបថាប្អូនថ្លៃនាំរបៀបថាពូមីងអញ្ចឹងគាត់ប្រាប់ថាអ្នកដែលគាត់នាំទៅទាំងដែលគាត់ទាំងដែលសាច់ញាតិរបស់គាត់ទាំងដែលអ្នកគាត់ស្គាល់ទាំងអស់គឺមានរហូតដល់7នាក់តែ7នាក់ជាតែ4នាក់ទេ3នាក់ទៀតអត់ជាប៉ុន្តែយើងយកណាជា3 4នាក់3អត់ជាយើងអាហ្នឹងយើង7000យើងយកហើយអញ្ចឹងគាត់ថា7នាក់ហ្នឹងរាប់ទៅ4នាក់ជាដាច់ហើយ3នាក់ទៀតគឺគ្រាន់របៀបថារៀងគ្រាន់ម្នាក់2នាក់ទៀតគឺអត់ត្រូវសោះទៅគ្រូហ្នឹងប៉ុន្តែឥឡូវហ្នឹងក៏ស្រាប់តែប្អូនជីដូនរបស់គាត់មានអាការៈត្រូវអំពើគេហ្នឹងដូចជាពេលដែលគាត់បាននាំអ្នកដែលទៅមើល4នាក់ដែលថាជាដាច់គឺរឿងអំពើហ្នឹងមកអញ្ចឹងគាត់សួរខ្ញុំថាអឺគ្រូហ្នឹងនៅអត់វិតគ្រូដែលបងធ្លាប់ទៅកាលពីលើកមុនណាគាត់នៅអត់ព្រោះបងហ្នឹងមានបងប្អូនជីដូនគាត់ត្រូវអំពើរបស់គេហើយបងដោះច្រើនដងឯងអត់អត់នេះទេហើយខ្ញុំប្រាប់ថាគ្រូហ្នឹងគ្រូកូនកាត់ឯងខ្ញុំបញ្ជាក់ថាកូនកាត់ខ្មែរមួយសេះមួយទៀតខ្ញុំអត់ចង់និយាយច្រើនទេអញ្ចឹងណាអញ្ចឹងថាបងធ្លាប់តែមើលគ្រូហ្នឹងជាឥឡូវហ្នឹងបងមើលគ្រូផ្សេងអត់ជាសោះឲ្យបងដិតនឹងចិត្តឲ្យបងអត់ដឹងតាក់តងអនឯងតាមនេះបងធ្លាប់ឃើញអនឯងនៅនឹងប៉ុន្តែបងអត់សូវមានពេលទៅសោះឲ្យម្យ៉ាងវិញទៀត chat មកគឺអនឯងអត់តបខ្ញុំភាគច្រើនអត់សានបើបានមើលគាត់ chat តាម page គាត់ជាអ្នកស្រុកឆ្ងាយដែរគាត់ធ្លាប់ស្គាល់អញ្ចឹងណាគាត់ថាគាត់ទៅដល់ឃើញផ្ទះគ្រូនឹងទុកចោលខ្ញុំថាបងផ្ទះគ្រូទុកចោលឡើង2017មកហើយយូរហើយគេគេចេញចូលចេញចូលពី2015រហូតដល់2017គេទុកចោលហើយបងដល់ពេលហើយអញ្ចឹងនៅពេលហ្នឹងគាត់ក៏ និយាយថាគាត់ទៅអត់ឃើញអញ្ចឹងគាត់ហ្នឹងផ្ទះរបស់ខ្ញុំអឺផ្ទះផ្ទះដែលខ្ញុំធ្លាប់ទៅផ្ទះដែលខ្ញុំធ្លាប់ទៅលេងទៅអីហ្នឹងឥឡូវគេរុះរើអាចខ្ញុំចំណាំទៅទៅភូមិស្រុកហ្នឹងណាគាត់ចំណាំឃើញខ្ញុំនៅហ្នឹងអញ្ចឹងគេរុះរើចេញគេធ្វើផ្ទះថ្មី2 3ជាប់គ្នាអញ្ចឹងគាត់រកខ្ញុំអត់ឃើញទេប៉ុន្តែគាត់សួរគេពីខ្ញុំបានអញ្ចឹងគាត់មិនថាមករកខ្ញុំទេចង់ឲ្យខ្ញុំហ្នឹងទៅជួយរកគ្រូហ្នឹងវិញនិយាយបែបហ្នឹងដល់ពេលហើយខ្ញុំក៏ប្រាប់គាត់ថាបងគេនៅមើលឬក៏អត់ខ្ញុំអត់ដឹងទេណាហើយបើសិនជាសុំ contact ពីគាត់គឺខ្ញុំអត់មានទេហើយបើនិយាយពីកូនស្រីរបស់គាត់វិញអញ្ចឹងគាត់ធ្លាប់តែលេងគាត់ជាត្រូវជាបងនិយាយថាគាត់រាប់ខ្ញុំដូចប្អូនធ្លាប់រត់លេងអីមួយគ្នាអញ្ចឹងណាអញ្ចឹងខ្ញុំ chat ទៅគាត់គាត់អត់បានតបទេប្រហែលជា chat ហ្នឹងជា chat ចាស់ហ្នឹងប៉ុន្តែខ្ញុំឃើញដូចអនឡាញទេតែគាត់អត់ចូល seen សោះបងហើយខ្ញុំតែគេអត់ចូលមើល chat របស់ខ្ញុំខ្ញុំអត់ចេះ chat ទេប្រាប់គាត់ចឹងដល់ពេលហើយក៏និយាយលេងមួយគាត់អីទៅក៏ខ្ញុំនឹងត្រូវគូចូលលេងបាល់ខ្ញុំចូលគូចូលលេងបាល់ខ្ញុំលេងលេងហើយគេក៏នៅមើលខ្ញុំអញ្ចឹងណារហូតដល់ខ្ញុំនិយាយពីគាត់និយាយដល់គ្រូនឹងភ្លាមយប់ឡើងអញ្ចឹងខ្ញុំប្រាប់ពីយប់ទី1ខ្ញុំសូមបញ្ជាក់ថាគឺយើងអត់ដឹងថាវាមែនឬក៏អត់តែផ្ទះរបស់គ្រូគួរតែមានអីអត់ឡើងដល់អញ្ចឹងនៅពីនិយាយទៅមិននៅពីក្មេងរហូតដល់ខ្ញុំពេញកន្លោះខ្ញុំឧស្សាហ៍ទៅលេងភូមិហ្នឹងឯងខ្ញុំទៅដល់អញ្ចឹងរបៀបថានៅក្រោយផ្ទះគាត់នៅក្រោយផ្ទះគាត់ហ្នឹងមានវាលស្រែមាននេះចឹងណាមាននិយាយទៅសបោជាប់នឹងអូអញ្ចឹងទៅសបោត្រីសបោអីខ្ញុំឧស្សាហ៍ទៅដាក់បកាយឧស្សាហ៍ទៅបងឧស្សាហ៍ទៅឲ្យតែខ្ញុំទៅដល់ខ្ញុំទៅហ្នឹងឯងដើរកាត់ក្រោយផ្ទះគាត់ហើយមានដើមថ្នោតដើមកសាំងដើមត្បែងគាត់ទុកដើមឈើច្រើនណាស់នៅក្រោយផ្ទះអញ្ចឹងគាត់តែខ្ញុំនិយាយពីគាត់ភ្លាមយប់ទី1ដែលខ្ញុំយល់សពឃើញអឺនៅពេលហ្នឹងដឹងមិនអត់បងប្អូនខ្ញុំយល់សពឃើញថាខ្ញុំនឹងដើរទៅដាក់បកាយដាក់អីជាមួយនឹងគេប៉ុន្តែរបៀបដូចខ្ញុំហ្នឹងមិនមែនឥឡូវដូចខ្ញុំហ្នឹងថយក្រោយវិញ2ឆ្នាំអញ្ចឹងណាអញ្ចឹងទៅមួយអ្នកស្គាល់មួយអ្នកអីនឹងទាំងអស់ទៅដាក់បកាយទៅបងត្រីហ្នឹងដល់ពេលដែលទៅដាក់បកាយទៅបងត្រីគេហ្នឹងក៏ស្រាប់តែគេបានត្រីរស់ទាំងអស់គ្នាគេបានត្រីរស់ត្រីផ្ទក់ត្រីក្រាញ់ទាំងអស់គ្នាមានតែខ្ញុំម្នាក់ឯងទេបានត្រីដណ្ដែងខ្មៅមួយប្រពន្ធក៏ភួនដៃបានត្រីដណ្ដែងខ្មៅមួយប្រពន្ធក៏ភួនដៃហើយត្រីដណ្ដែងខ្មៅហ្នឹងណាខ្ញុំគ្រាន់តែដើរចូលដល់ក្នុងដីរបស់គ្រូនឹងភ្លាមក៏ស្រាប់តែត្រីដណ្ដែងហ្នឹងវាបានននាលធ្លាក់ទៅនឹងដីវាននាលធ្លាក់ទៅនឹងដីហើយវាទៅលឿនមែនតើវាននាលដល់ថ្នាក់ខ្ញុំរត់ណាខ្ញុំរត់ដេញតាមត្រីហ្នឹងរត់វារត់អត់តាមតនត្រីអានាលហើយខ្ញុំបញ្ជាក់តិចទៀតថាវាវាទៅរកផ្ទះគ្រូហើយផ្ទះគ្រូហ្នឹងមិនផ្ទះគ្រូហ្នឹងគឺមានដានកត្រៀមខេតសុបទ្រុបរាល់ថ្ងៃក៏នៅអញ្ចឹងដែរតែគាត់ទុកប្អូចខាងជើងមួយធំហ្មងប្អូចហ្នឹងអត់ដឹងមិនបានគាត់ធ្វើធំហ៎របៀបថាផ្ទះហ្នឹងឧទាហរណ៍ថាកន្លែងផ្ទះហ្នឹងគាត់ធ្វើផ្ទះធំហើយផ្ទះបាយជាប់គ្នាអញ្ចឹងនៅខាងក្រោយហ្នឹងផ្ទះបាយតែផ្ទះតែមួយទេណាមួយធ្នើហ្នឹងអញ្ចឹងតតឹងហ្នឹងឧទាហរណ៍ថាតតឹងហ្នឹង4ម៉ែត្រនៃផ្ទះ4ម៉ែត្រទៅ4ម៉ែត្រជាងចំផ្ទះបាយគាត់ធ្វើប្អូចតតឹងខ្ទង់5ម៉ែត្រអាខ្ទង់ខ្ទង់3ម៉ែត្រ3ម៉ែត្រជាងគឺសឹងថាពេញមួយផ្ទះមកគាត់ធ្វើធំហើយកត្រៀងខេតវល្លិឈើអត់មានហ៊ានដោះចូលទៅក្នុងប្រឡោះហ្នឹងទេរាល់ថ្ងៃក៏នៅអញ្ចឹងដល់ពេលដែលខ្ញុំរត់ដេញតាមត្រីដណ្ដែងទៅដឹងមិនអត់បងប្អូនរត់ទៅដល់វឹបក្រោយផ្ទះគាត់មានកូនថ្នោតកូនដើមអំពិលកូនដើមកសាំងអីតូចតូចអញ្ចឹងណារត់ទៅដល់ពឹបក៏ស្រាប់តែខ្ញុំបានឃើញមនុស្សស្រីហ្នឹងនៅលើផ្ទះមនុស្សស្រីម្នាក់នៅលើផ្ទះត្រីហ្នឹងវាអានាលឡើងតែលើផ្ទះបាត់បន្ទាប់មកអញ្ចឹងម្នាក់ស្រីហ្នឹងក៏ស្រាប់តែកាន់ត្រីដណ្ដែងហ្នឹងយកមកស៊ីប៉ុន្តែម្នាក់ស្រីដែលអនខ្ញុំឃើញថាជាមនុស្សស្រីសក់វែងនៅពេលដែលគេបែរមកមើលមុខខ្ញុំវិញបងប្អូនក្របផ្នែកធំធំដូចរឿងដែលបទាលដែលឆ្កែស៊ីឲ្យមើលឃើញខ្មោចរឿងមើលឃើញខ្មោចគឺអញ្ចឹងឃើញក្របផ្នែកនឹងធំធំហើយលៀនរៀងចេញឈាមហើយសក់នឹងសពងបែបហ្នឹងហើយគេកំពុងតែព្យាយាមខាំត្រីដណ្ដែងហ្នឹងគេខាំម្ដងតិចម្ដងតិចត្រីដណ្ដែងនឹងរើទ្រឹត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 ដល់ពេលដែលឃើញបែបហ្នឹងអ្នកដែលនៅខាងក្រោយខ្នងខ្ញុំ4 5នាក់ដែលគេកាន់ត្រីផ្ទុកកាន់អីមានជាប់សទូចផងជាប់សណាញ់ផងគេក៏ស្រែកអាវីតអាវីតរត់អាវីតរត់គេក៏រត់ចូលទៅលបងផ្ទះអ្នកផ្សេងបាត់អញ្ចឹងសល់តែខ្ញុំសល់តែខ្ញុំខ្ញុំភាំងខ្ញុំពេលហ្នឹងក៏ស្រាប់តែគ្រូហ្នឹងគាត់ជិះម៉ូតូហ្នឹងមកហើយបញ្ជាក់ថាគ្រូហ្នឹងគាត់ជិះគាត់ម៉ូតូអគុបម៉ូតូអគុបជ្រុងមួយគាត់ចំណាំតែជិះហើយគាត់ឧស្សាហ៍ចងក្បាលជាមួយនឹងកម្មាក្រហមនឹងចង់ចកេះមួយកម្មាមួយទៀតគ្រូនឹងប្រើកម្មាពីរអញ្ចឹងកម្មារបស់គាត់អត់ដែលមានពីណាហ៊ានប៉េះទេខ្ញុំនិយាយត្រង់ដល់ពេលដែលគាត់ជិះមកគាត់ជិះមកដល់គាត់កាន់ពាត់មួយហើយគាត់ស្រែកគាត់ស្រែកអញ្ចឹងតែខ្ញុំបញ្ជាក់ថាពេលខ្ញុំឈឺខ្ញុំយល់សព តែវាចម្លែកមួយអាទិត្យជាប់គ្នាគឺគាត់ស្រែកមីព្រាយមីព្រាយចេញពីផ្ទះអញមីព្រាយដល់ពេលដែលគាត់ស្រែកចឹងព្រាយមួយក្បាលហ្នឹងវាហោះចេញទៅដោយវានឹងកំពុងតែខាំត្រីដែងខ្មៅនៅក្នុងមាត់រីឯគាត់ជិះម៉ូតូមកដល់គាត់បបួលខ្ញុំដេញហើយអាខ្ញុំណែមនុស្សបងប្អូនដឹងហើយស្គាល់ខ្ញុំតាំងពី2018មកដឹងហើយខ្ញុំចាញ់ព្រាយជាងគេខ្មោចមិនសូវអីព្រាយមួយគឺចាញ់ហ្មងហើយមិនបានខ្ញុំទៅដេញមួយគាត់គាត់ជិះម៉ូតូឲ្យគប់គាត់គាត់ទៅគាត់ដេញខ្ញុំទៅដល់តែពេលទៅដល់ព្រាយហ្នឹងវាហោះទៅទុំនៅដើមថ្នោតដល់ពេលទុំដើមថ្នោតទៅគាត់ទៅដល់ព្រាយហ្នឹងវាខ្លាចវាខ្លាចបើហោះចេញទៅទិសខាងជើងនឹងបាត់បើហោះចេញទៅបាត់អាហ្នឹងយប់ទី1ហើយហេតុអីបានជាវាមកផ្សារភ្ជាប់ជាមួយនឹងខ្ញុំហេតុអីបានជាដល់ថ្នាក់ខ្ញុំឈឺអញ្ចឹងណាដល់ពេលដែលព្រាយនឹងហោះទៅបាត់គាត់នឹងក៏អញខ្ញុំដាក់ខ្ញុំឲ្យគាត់ជិះម៉ូតូមកផ្ទះដល់ពេលខ្ញុំនឹងរត់ហើយបញ្ជាក់ថាអញ្ចេះនៅក្នុងការយល់សពរបស់ខ្ញុំឲ្យតែខ្ញុំឈានជើងចេញពីលបងហ្នឹងលបងគាត់វាយលបងលួសលាយលបងអាស័យរបៀបអាស័យយើងអាស័យខ្លីអាស័យពីងពងយើងអញ្ចឹងគាត់វាយមានតូចមានធំគាត់វាយ3 3នេះពីលើគ្នា3លបាអញ្ចឹងខ្ញុំឈានជើងទី1ចេញអត់អីណាឈានជើងទីអាចឈានជើងឆ្វេងមុនពឹបអត់អីឈានជើងស្ដាំពឹបភ្ញាក់ពីដេកមកអញ្ចឹងទាំង7យប់ទាំង6យប់ដល់ពេលដែលខ្ញុំភ្ញាក់ដឹងខ្លួនមកខ្ញុំបែកញើសស្រែនឹងមុនពេលដែលខ្ញុំឃើញខ្មោចទៅកំពង់សោមអញ្ចឹងខ្ញុំចាប់ផ្ដើមឲ្យចុងអញដូចអត់សូវស្រួលសោះវិញមិនបានជាយល់សពចម្លែកម្លេះហើយខ្ញុំក៏ចាប់ផ្ដើមនឹកគិតបាត់ថាកម្មារបស់គាត់គាត់ចងមកទាំងពីរហើយខ្ញុំធ្លាប់បញ្ជាក់ប្រាប់ឲ្យបងប្អូនខ្ញុំធ្លាប់ទៅកម្មវិធីការមួយអញ្ចឹងគេត្រូវយកកម្មាចងក្បាលទៅដល់ខ្ញុំអត់បានត្រៀមទេខ្ញុំអត់បានយកកម្មាទៅទេអញ្ចឹងគាត់មានបុណ្យទានគ្រូហ្នឹងណាគ្រូហ្នឹងគាត់ខ្លាំងខាងអំពើអំពាន់ហ្នឹងមែនតើគាត់ខ្លាំងខាងដោះហ្នឹងមែនតើអញ្ចឹងឲ្យតែមានបុណ្យទានមានបើបុណ្យសពមានបុណ្យអីស្អីក៏ដោយឲ្យតែពាក់ព័ន្ធមួយគាត់ខ្ញុំអត់ដែលចោលទេទៅមួយរយៈក្រោយខ្ញុំរវល់ច្រើនគឺខ្ញុំទៅរហូតទោះបីជាយើងជិះឆ្ងាយលេរាប់រយគីឡូក៏ខ្ញុំនៅតែទៅដែរដល់ពេលដែលខ្ញុំទៅដល់ថ្ងៃមួយអានេះខ្ញុំនិយាយក្រៅយល់សពណាថ្ងៃមួយអញ្ចឹងពីឡាំងក៏ស្គាល់គាត់ដែរគេនាំគ្នាចូលរោងការរោងបុណ្យនឹងពឹបអញ្ចឹងគេចង់កម្មាគ្រប់គ្នាហើយខ្ញុំថាអឺអត់កម្មាផងអត់កម្មាផងគាត់ងាកមកឃើញខ្ញុំហើយគាត់ហៅខ្ញុំអាស្វិតអាស្វិតឯងអត់កម្មាមែនថាអត់ថានេះយករបស់អញគាត់ស្នាយកម្មានឹងពឹបយកមកឲ្យខ្ញុំខ្ញុំចងក្បាលយកហើយគ្រប់គ្នាមើលមកខ្ញុំរបៀបថាគេអត់ហ៊ានមួយគ្រូនឹងទេគេអត់ហ៊ានប៉ះរបស់គ្រូនឹងទេខ្ញុំចងក្បាលពឹបចូលទៅស៊ីបាយធ្វើបង្ងើយគ្រប់គ្នាគេមើលខ្ញុំដូចខ្ញុំលួចគេចឹងនិយាយថងគាត់មើលមកខ្ញុំដូចថាខ្ញុំនឹងមនុស្សចម្លែកចឹងណាគាត់មើលចោះមើលឡើងមើលចោះមើលឡើងខ្ញុំឆ្ងល់អីកុំមួយមួយកុំម្លេះហើយរឿងខ្ញុំបងប្អូននឹងហើយផ្ទះគ្រូចូលចិត្តឡើងរបស់គ្រូចូលចិត្តប៉ះមនុស្សខ្ញុំមិនឆ្លើយមិនផ្កើនតែខ្ញុំអារម្មណ៍ខ្ញុំវាចឹងដល់ពេលដែលខ្ញុំបានហូបបាយហូបអីរួចអញ្ចឹងខ្ញុំអត់តន់យកកម្លាំងឲ្យគ្រូទេអ៊ំអ៊ំពីរនាក់គាត់ដើរមកសួរខ្ញុំចុងអានេះហែងហ៊ានយកកម្លាំងគ្រូចងក្បាលថាម៉េចអីប្រហែលជាអ្វីដែលគាត់គិតណាខ្ញុំចងទៅឯងនឹងដែកគោលឯងនឹងឡាមអីពេញក្បាលរបស់ខ្ញុំពេញថ្ងាសរបស់ខ្ញុំអីចឹងណាគាត់គិតចឹងតែខ្ញុំអត់គិតចឹងផងខ្ញុំអត់ได้ឆ្លោះមួយគ្រូទេអត់ได้ឆ្លោះមួយគាត់សោះតាំងតែពីកើតមកអត់សោះខ្ញុំមានតែធ្វើល្អដាក់គាត់គាត់ធ្វើល្អដាក់ខ្ញុំគាត់បាននំគាត់ផ្ញើខ្ញុំគាត់ត្រូវការថ្នាំគាត់ថាអាស្វិតអើយអញរកអានេះអត់បានទេអញទៅខ្វៀលគោឃើញយកឲ្យអញឬក៏អឺនៅភូមិឯងមានអត់អាស្វិតនៅភូមិឯងមានយកអញយកឲ្យគាត់ប៉ុណ្្នឹងអីអត់ដែលអញ្ចឹងមានរឿងអីត្រូវខ្លាចបើយកអត់ធ្វើអាក្រក់ផងណាដល់ពេលដែលចងហើយហើយខ្ញុំក៏ខ្ញុំឲ្យកម្មាទៅគាត់វិញពេលចប់កម្មវិធីណាអញ្ចឹងក៏មានគេមកសួរខ្ញុំទៀត3ដងសួរខ្ញុំក្នុងថ្ងៃហ្នឹងថាអើយហែងប្រយ័ត្នណាអត់លេងសើចទេណាហើយកន្លងពេលដែលគេសួរខ្ញុំហ្នឹងមិនមែនថ្មីថ្មីទេអាបច្ចៈពេលដែលគេសួរខ្ញុំហ្នឹងគឺកន្លងឆ្នាំ2018 19ណោះអញ្ចឹងអបិយជំនឿគេនៅជឿខ្លាំងនៅឡើយខាងហ្នឹងគេខ្លាចគ្រូគ្រូចេញពីភូមិដែលគាត់នៅនឹងទៅមកជុំណាទៅដល់នោះផ្អៀងហ្មងអញ្ចឹងគេខ្លាចគាត់ខ្ញុំថាអត់អីផងខ្ញុំមិនដែលធ្វើអាក្រក់ផងអញ្ចឹងខ្ញុំមិនឯងអង្គុយមកនឹកគិតថាអូអញយល់សពឃើញគ្រូឃើញកម្មាអញធ្លាប់ចងក្បាលទៀតប៉ុន្តែហេតុអីបានជាមីព្រាយហ្នឹងវាមកនៅហ្នឹងប៉ុន្តែមីព្រាយហ្នឹងអត់ដូចជាព្រាយដែលគេឃើញនៅភូមិហ្នឹងសោះអានេះខ្ញុំចេញមកជាហៀងទៀតឲ្យបងប្អូនយល់នៅក្នុងភូមិហ្នឹងមានព្រាយមួយដែលវាបដាកូនព្រាយពីអ្នកម៉ែកូនតែវាមានតែមួយកណាត់ខ្លួនទេមនុស្សឃើញ7 8នាក់សុទ្ធតែគេជឿអញ្ចឹងព្រាយហ្នឹងគេធ្លាប់ចូលមនុស្សឲ្យប្រាប់គេថាគេតាមមករកប្តីប្តីគេធ្លាប់ធ្វើទាហានមកស្លាប់នៅហ្នឹងអញ្ចឹងគេឃើញនឹងឃើញព្រាយហ្នឹងតែខ្ញុំឃើញនេះទាំងមុខមាត់ទាំងអ្វីដែលឃើញគឺអត់ដូចសោះខ្ញុំមានអារម្មណ៍ថាមិនមែនទេរបៀបថាគេប្រាប់ថាគោនៅហ្នឹងគោពណ៌សតែយើងទៅឃើញពណ៌ក្រហមវាអញ្ចឹងណាអញ្ចឹងយប់ទី1អត់ទាន់ឈឺទេប៉ុណ្ណឹង ដល់ពេលដែលថ្ងៃឡើងខ្ញុំធ្វើការធម្មតាអារម្មណ៍ខ្ញុំនៅដិតរហូតយប់ទី2យប់ទី1ខ្ញុំដេកម៉ោង9យប់ទី2ខ្ញុំដេកម៉ោង10ខុសគ្នា1ម៉ោង1ម៉ោងខ្ញុំគ្រាន់តែដាក់ក្បាលទៅភ្លឹងណាខ្ញុំប្រាប់ដូចព្រាយនឹងនាំខ្ញុំទៅអញ្ចឹងអឺលោកហើយគ្រាន់តែខ្ញុំដាក់ក្បាលទៅភ្លឹងយល់សពឃើញផ្ទះហ្នឹងទៀតពឹបអឺដល់ពេលដែលខ្ញុំយល់សពឃើញផ្ទះហ្នឹងអញ្ចឹងដឹងមិនអត់ពេលហ្នឹងក្មេងយល់យល់សពយល់សពទៅផ្ទះដដែលអីដដែលហ្នឹងឬក៏នៅលើផ្ទះគ្រូនឹងមានអីដែលចង់ប្រាប់ឲ្យខ្ញុំជួយអីចោះមិនបានដល់ថ្នាក់ខ្ញុំឈឺអញ្ចឹងណាក្មេងហ្នឹងគេទៅគេវាថាគេចង់គោចង់អីនៅពេលល្ងាចអញ្ចឹងណាគេទាញគោមកចង់នៅថ្នឹងនឹងអីហ្នឹងដល់ពេលដែលគេទាញគោទាញអីយកមកចង់នៅពេលដែលគេទាញយកមកចង់ទៅទៅស្រាប់តែគោគេមកក្បាលហ្នឹងគេដាច់ខ្សែដល់ពេលដែលដាច់ខ្សែទៅគោហ្នឹងក៏វាចូលទៅក្នុងលបងផ្ទះគ្រូវាទៅស៊ីស្មៅនៅកន្លែងមាត់ប្អូចហ្នឹងដល់ពេលដែលវាទៅស៊ីខ្មៅស្មៅនៅកន្លែងមាត់ប្អូចហ្នឹង OK ខ្ញុំក៏ខ្ញុំដើរទៅក្មេងវាអត់ហ៊ានវង្វខ្ញុំថាបងហ่ะគ្នាវាពីរនាក់ម្នាក់អាយុ3ឆ្នាំម្នាក់អាយុ8ឆ្នាំវាថាពូហ่ะបងហ่ะជួយផងអាតូចហៅខ្ញុំពូអាធំហៅខ្ញុំបងថាយីអានេះហៅអញដូចក្មេងដែរបីទៅយកគោខ្ញុំតិចមកថាចោះមិនទៅខ្ញុំអត់ហ៊ានទៅទេទៅយកតិចមកទៅយកតិចមកខ្ញុំនេះក៏អើអឺដឹកឲ្យក្មេងតិចទៅដឹកឲ្យក្មេងតិចទៅខ្ញុំឆ្លងទៅដឹងមិនអត់ខ្ញុំឆ្លងទៅដល់ព្រាយហ្នឹងវានៅក្នុងផ្ទះហ្នឹងទៀតវាកំពុងតែខំស្អីទេគ្រប់ក្រាប់គ្រប់ក្រាប់គ្រប់ក្រាប់នៅហ្នឹងឮវាបែបហ្នឹងដល់ពេលដែលឮវានឹងកំពុងតែខំអីគ្រប់ក្រាប់គ្រប់ក្រាប់គ្រប់ក្រាប់នៅពេលហ្នឹងក៏ស្រាប់តែខ្ញុំងាកសឡឹងទៅងាកសឡឹងទៅដល់ឃើញវានឹងវាស៊ីមន់វាស៊ីមន់មួយក្បាលលហែកអស់អញ្ចឹងដល់ពេលវាឃើញវាស៊ីមន់ស៊ីអីមួយក្បាលលហែកអស់នៅពេលហ្នឹងក៏ស្រាប់តែគ្រូនឹងជិះម៉ូតូមកទៀតបាត់ម៉ូតូគាត់ពីមុខផ្ទះមកទៀតលៀនឆ្លៀវមកដល់ស្រែកជេរទៀតហើយមីព្រាយមីព្រាយមីព្រាយអញស៊ីអីទៅផ្ទះអញមីព្រាយអញស៊ីអីទៅផ្ទះអញស្រែកប៉ុណ្ណឹងវាហោះទៅទៀតវាហោះវឹងវាទៅទុំតែដណ្ដើមថ្នោតមកដើមហ្នឹងទេវាទៅទុំតែនៅហ្នឹងដល់ពេលដែលវាទៅទុំនៅហ្នឹងព្រឹបអញ្ចឹងនៅពេលហ្នឹងក៏ស្រាប់តែគោរបស់ក្មេងវារត់ទៅបាត់ដល់ពេលដែលគោរបស់ក្មេងវារត់ទៅបាត់ទៅក្មេងហ្នឹងវាមិនទាញគោវិញខ្ញុំណេះគ្រូហ្នឹងវល់ដេញទៀតហ៎អើជិះម៉ូតូក្រោយខ្នងគាត់ជិះទៅដល់ដើមថ្នោតហ្នឹងជិះទៅដេញវារហូតទៅដល់ដើមថ្នោតវាហោះទៅទិសខាងជើងហ្នឹងទៀតវាទៅបាត់ទៀតអញ្ចឹងគ្រូហ្នឹងគាត់ត្រឡប់មកផ្ទះវិញដល់ពេលដែលគ្រូហ្នឹងគាត់ត្រឡប់មកវិញខ្ញុំណេះក៏ថាអឺគ្រូមិនអីថាអឺអត់អីទេគ្រូនឹងបើកម៉ូតូចេញទៅទិសខាងលិចគាត់មកតែពីខាងលិចមកទេអញ្ចឹងខ្ញុំអានេះផ្លោះលបងទៀតគ្រាន់តែខ្ញុំយាជើងខាងស្ដាំអាជើងខាងឆ្វេងខ្ញុំទៅមុនយាជើងខាងស្ដាំចេញមកព្រឹបភ្ញាក់ពីដេកមកភ្ញាក់ពីដេកមកពឹបខ្ញុំបែកញើសអារម្មណ៍ខ្ញុំដិតនៅហ្នឹងហើយខ្ញុំដឹងថាអញដឹងឈឺហើយអត់ដឹងហើយឲ្យតែហ៊ានយល់សពឃើញអញ្ចឹងឲ្យតែយល់សពឃើញព្រាយនឹងតែ3យប់ដឹងឈឺហើយគិតសម្រាកទៅវិញគេឲ្យខ្ញុំយល់សពឃើញតែម្ដងម្ដងទេដល់ពេលដែលខ្ញុំសម្រាកទៅវិញអញ្ចឹងខ្ញុំអត់មានប្រាប់ពីណាទេម៉ែក៏អត់ប្រាប់នរណាក៏ខ្ញុំអត់ប្រាប់ដែរទើបខ្ញុំប្រាប់នៅក្នុង Telegram សង្ខេបសង្ខេបថ្មីថ្មីហ្នឹងទេដល់ពេលហើយខ្ញុំម៉ណេះអញ្ចឹងយើងធ្វើការធម្មតាណាអត់នេះទេធ្វើការធម្មតារហូតដល់ថ្ងៃទី3ជាថ្ងៃដែលខ្ញុំត្រូវទៅកំពង់សោមថ្ងៃទី3ហ្នឹងថ្ងៃខ្ញុំត្រូវទៅកំពង់សោមហ្នឹងអឺខ្ញុំចាំបានថាថ្ងៃសុក្រអាទិត្យមុនហ្នឹងថ្ងៃសុក្រថ្ងៃសៅរ៍ហ្នឹងថ្ងៃសុក្រហ្នឹងអញ្ចឹងក៏ទៅមួយក្មួយអញ្ចឹងបានខ្ញុំនិយាយថាពីបតៈកាលាទៅនឹងវិញពេលខ្ញុំជួបអាហ្នឹងបានជាខ្ញុំអត់តន់នេះព្រាអញ្ចឹងខ្ញុំអត់នេះទេដោយសារខ្ញុំធ្លាប់និយាយនៅក្នុង Telegram របស់ខ្ញុំហើយក៏ដូចជា live របស់ខ្ញុំហើយខ្ញុំនិយាយបន្លាយអើខ្ញុំនិយាយមកគ្រប់សាច់រឿងហ្នឹង40នាទីពេលខ្ញុំទៅកំពង់សោមអញ្ចឹងខ្ញុំសូមបញ្ចូលកន្លែងនេះនៅថ្ងៃហ្នឹងអារម្មណ៍របស់ខ្ញុំក៏នៅតែនឹងផ្ទះគ្រូនៅតែនឹងព្រាខ្ញុំដែរខ្ញុំថាតែយល់សពឃើញទៀតដឹងចប់ហើយតែចៃដន្យក្មួយវាបួលទៅកំពង់សោមទៅកំពង់សោមទៅដល់យកឡានយកអីគេហើយយើងបើកមកវិញបើកមកវិញខ្ញុំក៏ឃើញខ្មោចពីអ្នកប្តីប្រពន្ធខ្ញុំខ្ញុំថាខ្មោចហ្មងនៅពួកម៉ោង9កន្លះយប់ដើរនៅលើផ្លូវលបឿនលឿនស្លៀកសពាក់សពីអ្នកប្តីប្រពន្ធតែមិនមែនថាសស្គុះរបៀបដូចយីយីហើយមានពីណាដើរអញ្ចឹងហើយឃើញឃើញពីអ្នកមិនឃើញតែខ្ញុំទេមានបងម្នាក់ទៀតក៏ឃើញដែរតែខ្ញុំសុំអត់ចង់ពាក់ព័ន្ធមួយគាត់ទេតែគាត់ឃើញនឹងមិនមែនឡានតែមួយទេឡានបើកម្នាក់មួយឡាន4គ្រឿងបើកម្នាក់មួយគាត់ក៏ឃើញខ្ញុំក៏ឃើញដល់ពេលខ្ញុំមកដល់កំពង់ศิលាភ្លាម ម្ចាស់ឡានក៏ទេហៅឲ្យទៅយកវិញពីដំបូងយកអត់ត្រូវថ្លៃគ្នាណាខុសតម្លៃគ្នាតែពេលហើយគាត់ថាឥឡូវត្រូវតម្លៃហើយអឺសដេះបើកដបូលត្រូវតម្លៃហើយតម្លៃនេះតម្លៃនេះឥឡូវមកយកវិញមកហើយយើងក៏គិតក្មួយវាថាចែកខ្ញុំថាម៉ោង9ជាងហើយហើយគិតថាអញជិះពីនឹងទៅដីប្រហែលគីឡូទម្រាំតែអញទៅដល់អញវាយម៉ោងម៉ែត្រថាម៉ោង11ថាអើត្រូវអីពោទម្រាំរៀបចំខ្លួនហើយម៉ោង10ហើយម៉ោង11ហ្នឹងអញបើកអត់ដល់ទេម៉ោង11កន្លះហើយម៉ោង9ជាងហើយឥឡូវថាប្រហែលហ្នឹងឥឡូវគិតចែកឡានគេលក់តម្លៃហ្នឹងបានបានចំណេញច្រើនណាឥឡូវពួកឯងខាតអីខ្លះខ្ញុំហ្នឹងខ្ញុំឲ្យប៉ះពៅពួកឯងប្រាក់ប៉ុណ្ណេះប៉ុណ្ណេះអត់ថាអត់មាននិយាយរឿងលុយទេអញជួយឯងទេប៉ុន្តែពួកឯងក៏ជួយអញច្រើនដែរតែអញឈឺក្បាលថាតោះទៅទៅអញ្ចឹងយើងសម្រេចចិត្តថាឡានហ្នឹងមិន4គ្រឿងគ្នា4នាក់អញ្ចឹងមានបងម្នាក់គាត់រវល់ធ្វើមកពេញការងារគាត់បញ្ញាប់យប់ហ្នឹងអញ្ចឹងគាត់បើកមកតែឯងឥឡូវសល់3នាក់សល់គ្នាហ្នឹង3នាក់ហើយឡានហ្នឹង3គ្រឿងអញ្ចឹងក៏យើងអានេះយើងខ្ញុំនិយាយថាមួយទៅគឺយើងអាចយកឡានហ្នឹងមកបានមួយទៀតអញ្ចឹងណាយើងអាចយកឡានហ្នឹងបានមកមួយទៀតសល់ឡានហ្នឹង2សល់ឡាន2គ្នា3នាក់អញ្ចឹងទុកចោលមួយទុកចោលមួយថាបើកទៅយកវិញបើកទៅយកនៅកំពង់សោមវិញស្អែកឡើងបើកមកដល់កំពង់សាលាគ្នា3នាក់ឡាន3គ្រឿងមកពេញហ្មងទេនិយាយទៅអឺតោះទៅក៏ទៅទៅក៏ទៅខ្ញុំអង្គុយក្រោយខ្ញុំអង្គុយក្រោយឡានបើកទៅវិញបងប្រុសម្នាក់គាត់អ្នកបើកអញ្ចឹងនេះមិនមែនថាចង់អួតអីទេមិនមែនថាអួតពីឡានតែឡានរបស់គាត់ទេអញ្ចឹងឡានរបស់គាត់នឹងសេរីទៅនៅមើលទៅគឺច្បាស់ហ្មងគាត់បើកនៅមុខខ្ញុំអង្គុយនៅក្រោយទៅដល់ត្រង់ចំណុចដែលខ្ញុំបានឃើញគេខ្ញុំឃើញម្ដងទៀតពីរនាក់នឹងឈរចឹងខ្ញុំថាអើយអញបើឃើញអានេះប្រហែលជាអត់យល់សពឃើញអានោះហើយពួកខ្ញុំនៅខ្លាចយល់សពឃើញព្រាយហ្នឹងទៅរហូតដល់កំពង់សោមដល់ពេលដល់កំពង់សោមទៅក៏មានបងប្អូនគាត់ fan fan អញ្ចឹងគាត់គ្រប់ត្រគាត់អង្គុយនិយាយលេងក៏លក់នេះលក់នោះហូបមួយគាត់ណាហើយខ្មោចនឹងឡងនៅមាត់ឆ្នេរហ្នឹងទៀតបានឃើញភាសាទៀតតែខ្ញុំអត់ចង់និយាយទេខ្ញុំនិយាយពីពេលដែលខ្ញុំទៅដេកខ្ញុំអង្គុយបងប្អូនពីម៉ោង11កន្លះដល់ម៉ោង5:26នាទីព្រឹកអឺខ្ញុំគិតថាខ្ញុំយល់សពទៅអត់ឃើញអាព្រាយនេះណាពួកខ្ញុំអត់ចង់ឈឺទេខ្ញុំយល់សពទៅអត់ឃើញផ្ទះគ្រូអត់ឃើញព្រាយហ្នឹងទេខ្ញុំអត់ចង់ឈឺគិតថាអញ្ចឹងដល់ពេលដែលខ្ញុំគិតនឹងចិត្តខ្ញុំឯងថាតោះប្រហែលជាអត់ទេស្មើនឹងហើយមិនមែនចេតនាខ្ញុំអង្គុយនឹងដើម្បីកុំឲ្យយល់សពកុំឲ្យដេកនឹងមិនមែនទេទៅដល់បរិយាកាសនៅមាត់សមុទ្រហើយយប់នឹងអត់មានអ្នកឈៀងអញញ៉ៃរត់អងទៅរបៀបថាខ្ញុំទៅអង្គុយម្ដុំនឹងអ្នកឈៀងច្រើនច្រើនយប់នឹងអត់ខ្ញុំស្ដាប់ទឹកអាឡូខ្លះអីខ្លះទៅខ្ញុំឈៀឈៀទៅហើយមួយអ្នកលក់មួយ fan ទៅគាត់ស្រីស្រីពីរបីនាក់ទៅអញ្ចឹងណាក៏ដូចជាមាននេះទៅខ្ញុំអង្គុយទៅក៏ខ្ញុំឃើញគេខ្ញុំក៏យកមកហូបយកអីទៅដាក់ឲ្យគេដែរប៉ុន្តែខ្ញុំនិយាយពីពេលដែលខ្ញុំមកដេកម៉ោង5ជាងក្មួយវាថាចែវាអត់មានដាក់ location ឲ្យខ្ញុំទេប្រាប់ថាវាទៅរកទស្សនៈដេកហើយគេទៅតាំងម៉ោង11កន្លះពីរអ្នកបងប្រុសហ្នឹងខ្ញុំអង្គុយតែឯងមួយអ្នកស្គាល់មួយ fan fan ហ្នឹងអញ្ចឹងថាអឺទៅទៅហែងប្រាប់អត់មិនមែនថាអួតទេមកកំពុងសោមប្រាប់តែទស្សនៈមកបន្ទប់លេខមិនមែនទស្សនៈណាថាអឺហ្នឹងហើយទៅពេលចៃដល់នៃទស្សនៈហ្នឹងឆ្ងាយពីកន្លែងខ្ញុំហូបហ្នឹងប្រហែល50ម៉ែត្រខ្ញុំថាអឺទៅទៅដល់សំសុកក៏សួរខ្ញុំពួកខ្ញុំខ្ញុំថាបន្ទប់លេខ5ខ្ញុំទៅសម្រាប់ខ្ញុំទៅដល់គាត់តែខ្ញុំចូលដេកតម្លាក់ក្បាលដេកពឹបបងប្អូនគាត់តែដេកលក់អាខ្ញុំអត់និយាយទេកន្លែងដែលខ្ញុំឃើញខ្មោចមកដល់ទស្សនៈហ្នឹងលេងទឹកលេងអីហ្នឹងខ្ញុំអត់និយាយទេខ្ញុំបោះហួសពេលដែលខ្ញុំតម្លាក់ក្បាលដេកពឹបគឺមកព្រឹបនាំខ្ញុំទៅផ្ទះនឹងភ្លាមទៅផ្ទះគ្រូនឹងភ្លាមព្រឹបទៅដល់ផ្ទះគ្រូហ្នឹងឃើញតែខ្ញុំណែជាធម្មតាឲ្យតែខ្ញុំទៅភូមិហ្នឹងថត channel ទី2របស់ខ្ញុំ Pobit Official 2មិនខ្ញុំថតចេញម៉ោង7ព្រឹកអញ្ចឹងខ្ញុំងើបថតម៉ោង5ព្រឹកខ្ញុំកាន់កៅអីជ័រមួយខ្ញុំទៅថតឲ្យតែខ្ញុំទៅភូមិហ្នឹងឲ្យតែមួយខែខ្ញុំទៅម្ដងពីរខែខ្ញុំទៅម្ដងអញ្ចឹងណាអញ្ចឹងក៏យល់សពឃើញខ្លួនឯងស្ពាយអាកៅអីជ័រភ័ព្វខ្លួនឯងហ្នឹងដើរទៅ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 ខ្ញុំចូលចិត្តបត់លោកតាសុងស៊ីសមុទ្ររបៀបបត់បងហួចទៅខ្នងក៏បីបងនំខ្មៅរត់អីចឹងណាច្រៀងលេងបដាបដាដើរច្រៀងដើរច្រៀងមកស្ទុះក៏ស្រាប់តែលន់លឺក្ដឹកមកទៅក្ដឹកមកទៅខ្ញុំញាក់ទៅដល់ទុំថ្លោតផ្លែថ្នោតទុំធ្លាក់ក្លុកវាអានីលអានីលចេញទៅអញ្ចឹងឃើញផ្លែទុំផ្លែថ្នោតទុំក៏ថាអូផ្លែថ្នោតហ្នឹងណាដល់ពេលមកស្ទុះទៀតធ្លាក់ទៀតក្ដុកអឺធ្លាក់ទៀតក្ដុកខ្ញុំងើយមើលលើអាមើលផ្ទះគ្រូឲ្យអត់ឃើញអីហ្នឹងមកថ្នោតក្រោយងើយមើលលើពឹបមីព្រាយហ្នឹងវាសើចដាក់ខ្ញុំវាពងនៅលើហ្នឹងផ្នែកវាអញ្ចឹងសក់វាអញ្ចឹងគ្រាន់តែឃើញវាខ្ញុំនេះញាត់ឲ្យត្រុតត្រុតឲ្យដូចបងប្អូនខ្ញុំចាញ់ព្រាយខ្ញុំចាញ់អាក្រក់នៅពេលហ្នឹងក៏ស្រាប់តែអូម្ចាស់ផ្ទះមកទៀតជិះម៉ូតូអាគប់គាត់ព្រួលស្លៀកកម៉ាគាត់មួយអាវមួយកាន់ពាត់មកមីព្រាយមីព្រាយទៅទៀតហើយវាហោះចេញទៅវាអត់ហ៊ាននៅទេវាហោះចេញទៅនឹងម្ដងទៀតអឺបីយប់នៅកំពង់សក់ដល់យប់ថ្ងៃសុក្រ បន្ទាប់មកចូលដល់យប់អាហ្នឹង3យប់ណា3យប់ខ្ញុំមកពីកំពង់សោមវិញចង្រៃមែនតើឡាននិយាយត្រូវថ្លៃគ្នាអីគ្នាទាំងអស់អាដេកអត់បានឆ្អែតហើយយល់សពអាក្រក់ហើយណាម៉ោង9ជាងភ្ញាក់ឡើងអឺដឹងមិនអត់ឡានគេអត់លក់វិញហើយយើងខំបកពីកំពង់សិលាទៅយើងត្រូវធ្វើដំណើរត្រឡប់មកវិញខ្ញុំមកខ្ញុំអត់ទាន់ឈឺភ្លាមទេបច្ចៈខ្ញុំអត់ទាន់ឈឺភ្លាមទេមកដល់ពឹបខ្ញុំថត channel Telegram ខ្ញុំពឹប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 ខ្ញុំថត channel ធំពឹបចាប់ផ្ដើមអត់សូវស្រួលខ្លួនទេមានអារម្មណ៍ថាគឺជុកកាពះខ្ញុំជុកខ្លាំងមែនទែនទៅទឿងដូចគេកំពុងតែខំអញ្ចឹងណាដល់ថ្នាក់ស្រក់ទឹកភ្នែកតក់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 អញ្ចឹងខ្ញុំធម្មតាមនុស្សខ្ញុំគឺអស់លុយច្រើននឹងទស្សនៈតែបងប្អូនគុំច្រឡំអស់ច្រើនដោយសារខ្ញុំថតច្រើនអញ្ចឹងទស្សនៈភាគច្រើនស្ងប់ស្ងាត់ខ្ញុំទៅទស្សនៈមានម៉ាស៊ីនត្រជាក់ហើយខ្ញុំនៅផ្ទះក្មួយខ្ញុំនៅបន្ទប់អញ្ចឹងគ្នាច្រើនវាញ៉ៃញ៉ៃខ្ញុំថតអត់កើតអញ្ចឹងឲ្យតែខ្ញុំតាមក្មួយទៅធ្វើការក៏ដោយធ្វើការគាត់ក៏ទិញឡានក៏ធ្វើ forklift ក៏ដោយខ្ញុំទៅណាក៏ដោយខ្ញុំជួលទស្សនៈឯងខ្ញុំជួលខ្ញុំអង្គុយថតខ្ញុំថតហើយខ្ញុំចេញអញ្ចឹងទម្លាប់របស់ខ្ញុំចូលចិត្តទស្សនៈខ្ញុំទៅអញ្ចឹងទៅខ្ញុំជួលខ្ញុំទៅខ្ញុំទៅអញ្ចឹងខ្ញុំជួលទស្សនៈមួយមកពីកំពង់សោមប្រាប់ក្មួយទៅផ្ទះឯងប្រពន្ធឯងធ្វើម្ហូបក្មួយឯងរត់លេងអញថតអត់កើតទេសលេងញ៉ៃញ៉ៃនេះអញដាក់អញទស្សនៈនេះមកឆ្ងាយពីផ្ទះវានៅបន្តិចហ្នឹងដាក់នៅនឹងពឹបហើយម្ចាស់ទស្សនៈនៅពេញសឹងតែបួគាត់តែឃើញខ្ញុំអឺ4 5ម៉ឺនបានហើយតោះអូនឯងនឹងមកថតរឿងខ្មោចហើយចេញហើយគាត់ថាអញ្ចឹងអឺទៅថតថ្ងៃមុនអ៊ីមើលថតក្នុងផ្ទះអ៊ីនិយាយសាររឿងខ្មោចចង់កអ៊ីខ្លាចណាគាត់ថាអញ្ចឹងដល់ពេលដល់ឯងទុកអញហ្នឹងទុកពឹបទុកនៅហ្នឹងអញ្ចឹងខ្ញុំនៅរហូតដល់ពេលយប់អញ្ចឹងនឹងជាយប់ទី4ណានឹងជាយប់ទី4ណាខ្ញុំដេកពឹបខ្ញុំឈឺពោះពេកអីពេកខ្ញុំសងំសងំគាត់តែខ្ញុំលក់ពឹបនៅតាំងតែឈឺពោះសងំលក់ពឹបម៉ោង7យប់ឯងម៉ោង6ជាងម៉ោង7យប់ឯងខ្ញុំដេកយប់ហ្នឹងខ្ញុំអត់អត់អត់សម្រាកនៅទស្សនៈហ្នឹងទេខ្ញុំថតហើយហើយខ្ញុំព្រមថានៅទាល់ភ្លឺនៅមានកើតដែរម្ចាស់ទស្សនៈគាត់យកប្រេងកាឡាគាត់យកប្រេងកាឡាឲ្យផងយកប្រេងខ្យល់ឲ្យផងគាត់អនិយាយទៅគឺគាត់មើលខ្ញុំមែនតើហ្មងដូចម៉ួយនិយាយទៅម៉ួយប្រចាំការហ្មងចូលមកដឹងលើកទីប៉ុន្មានអញ្ចឹងគាត់ដឹងអូនឯងថតអត់កាត់អីកាត់ឈឺអញ្ចឹងខ្ញុំថាខ្ញុំសុំនៅម្នាក់ឯងមកខ្ញុំជប់ពោះខ្ញុំអត់មានអារម្មណ៍និយាយគាត់ថាអឺអឺគាត់ទុកប្រេងកាឡាទុកអីឲ្យលាបឲ្យសងំដេកពឹបតលាក់ក្បាលព្រឹបនាំទៅដល់ផ្ទះគ្រូនឹងភ្លាមយប់ទី4ទៅដល់ផ្ទះគ្រូនឹងភ្លាមពឹបខ្លួនខ្ញុំនេះដូចដើររបៀបថាដូចដើរមើលជៀសដើរមើលអីចឹងណាដូចដើរវាមានរុនជៀសមានអីនៅហ្នឹងដូចដើរចុះដើរឡើងក៏លន់លឺសលេងនៅហ្នឹងទៀតប្រាប់ប្រាប់ប្រាប់លន់លឺសលេងនៅហ្នឹងលន់លឺសលេងនៅហ្នឹងអាយ៉ាអញស្អីចេះទៅដើរទៅដើរទៅអាអាខ្លាចតនឹងឯងដើរទៅតនឹងទៀតដើរទៅនៅមាត់ប្អូចវាអើតក្បាលមកវាស៊ីមន់ម្ដងទៀតពវៀនហៀតតានៅក្នុងយល់សពហ្នឹងណាពវៀនហៀតតាគ្មានទេគ្រូនឹងមកម្ដងទៀតគ្រូនឹងដេញមកម្ដងទៀតគ្រូនឹងដេញមកម្ដងទៀតបើកម៉ូតូមកមីព្រាយមីព្រាយមីព្រាយព្រាយវាទៅម្ដងទៀតវាអត់ហោះឡើងទេវាទៅដីរបៀបវាលោតម្ដងបាន3ម៉ែត្រចឹងហើយណា3ម៉ែត្រហើយមន់វានៅបតាយឈាមនឹងស្រកមកហើយគ្រូនឹងចេះតែឲ្យខ្ញុំជួយដេញអញដេញទៅដេញទៅវាហោះទៅដល់វាទៅទុំនឹងដើមថ្នោតនឹងទៀតដល់ពេលដែលវាទៅទុំនឹងដើមថ្នោតហើយគ្រូនឹងបបួលខ្ញុំដេញតែឲ្យទៅទៅដល់ដើមថ្នោតមិនដែលចាប់វាបានទេអត់សោះមិនបន្ថែមចឹងទៅដល់ដើមថ្នោតវាហោះទៅជើងបាត់ឆឹងវាទៅទៅជើងបាត់អញ្ចឹងរហូតហើយគាត់ទៅទៅបាត់គ្រូនឹងមកវិញសើចដាក់ខ្ញុំខ្ញុំនេះចេញពីលបងទៀតហើយខ្ញុំចេញទៅជ្រុងមកខាងទៅទិសខាងទិសខាងកើតទេអត់យល់ខ្ញុំផ្លោះលបងពឹបយាជើងខាងស្ដាំភ្ញាក់ព្រឹបភ្ញាក់មកជុកពោះទឺទឺខ្ញុំថាអត់ស្រួលទេខ្ញុំអត់បន្ទោសរឿងដែលថាដោយសារយល់សំអញ្ចឹងបាទខ្ញុំឈឺទេដោយសារតែខ្ញុំកាពះពវៀនខ្ញុំអត់សម្រាកក៏អាចថាបានប៉ុន្តែវាឈឺចម្លែកពេកហើយមួយទៀតវាឈឺមួយយល់សពហើយឲ្យតែខ្ញុំឃើញព្រាយនឹងថាបាក់ដល់ឈឺអញ្ចឹងមកអញ្ចឹងខ្ញុំទេឲ្យក្មួយមកយកវាវាសួរវាទេមកខ្ញុំខ្ញុំអត់បានលើកវាចង់សួរថាមិនអីប្រាប់វាអត់សូវសួរខ្លួនអញ្ចឹងណាវាទេមកខ្ញុំអាឡៃដេកលក់ដល់ពេលភ្ញាក់ខ្ញុំទេហើយមកយកអញមកអត់កើតទេមកយកអញមកអញអត់កើតមកថាម៉េចថាចុកខ្លាំងវាមកយកខ្ញុំពឹបដាក់វានៅផ្ទះវាអញ្ចឹងបានប្រពន្ធវាធ្វើនេះថ្នាំអីថ្នាំឲ្យលេបគ្រាន់គ្រាន់តែនៅដាក់សេរ៉ូមអញ្ចឹងខ្ញុំដាក់សេរ៉ូម3 4ថ្ងៃ3ថ្ងៃជាងខ្ញុំដាក់សេរ៉ូមដាក់សេរ៉ូមហើយក៏គ្រាន់គ្រាន់ព្រឹកឡើងបងប្អូនខ្ញុំប្រាប់ខ្ញុំជិះម៉ូតូខ្លួនឯងខ្ញុំជិះពី Aeon 2ខ្ញុំជិះមកស្ទឹងមានជ័យរួចហើយខ្ញុំទៅយកឡានវាខ្ញុំបើកទៅឈុកវ៉ា2និយាយទៅថ្ងៃហ្នឹងដាក់សេរ៉ូមខ្ញុំដាក់ឲ្យនិយាយទៅខ្ញុំចូលចិត្តបាក់សេរ៉ូមលឿនណាទៅពេលអស់សេរ៉ូមហើយខ្ញុំជិះលេងមកល្ងាចហ្នឹងខ្ញុំជិះតាមចិត្តអត់អីណាអត់អីទេអត់ឈឺសោះយប់ឡើង យប់ទី2យប់ទី2អញ្ចឹងសម្រាប់នៅផ្ទះវាទៀតដោយសារអីអឺខ្ញុំនៅហ្នឹងមិនអួតទេខ្ញុំនៅខុនដូខ្ញុំនៅអន2ហ្នឹងបន្ទប់2សោម្នាក់មួយហើយបងខ្ញុំនៅសៀមរាបគាត់អត់ដឹងប្តីគាត់យកសោទៅប្រពន្ធគាត់ក៏យកសោទៅអញ្ចឹងអ្នកទាំងពីរគាត់យកសោទៅទាំងពីរខ្ញុំអត់មានសោចូលបន្ទប់ទេអញ្ចឹងខ្ញុំមានតកាតឡើងចោះចូលបន្ទប់អត់បានអញ្ចឹងខ្ញុំដាក់ម៉ូតូនៅហ្នឹងខែឲ្យខ្ញុំនៅក្រោមខ្ញុំចូលដេកអត់បានខ្ញុំថាបើខុនដូចូលមិនបានផងជិះម៉ូតូហ្នឹងទៅនេះហ្មងទៅទៅផ្ទះក្មួយអត់ទាន់ឈឺទេទៅផ្ទះក្មួយដល់ពេលហើយខ្ញុំនិយាយទៅគឺខ្ញុំអត់ចង់ដេកនៅលើទេបន្ទប់2នៅលើខ្ញុំដែរដេកខ្ញុំដេកនៅសាឡុងឈើខ្ញុំទៅផ្ទះគាត់5ដងខ្ញុំដេកលើសាឡុងឈើទាំង5ដងហើយឲ្យតែពេលខ្ញុំដេកខ្ញុំដាក់ជើងទៅជើងខ្ញុំដាក់ក្បាលទៅត្បូងអត់ដែលមានស្អីហ៊ានមកចិត្តខ្ញុំទេប៉ុន្តែយប់ហ្នឹងអាហ្នឹងចូលដល់យប់ទី5ហើយដែលខ្ញុំយកសពឃើញផ្ទះហ្នឹងឥឡូវបាត់ពីឈឺហើយជីហើយជីហើយបាត់ហើយហើយតម្លាក់ក្បាលដេកគាត់ហូបចុកខ្ញុំថាខ្ញុំអត់ហូបទេសុខភាពខ្ញុំអត់ល្អខ្ញុំអត់ហូបគាត់ហូបហើយគាត់ទៅដេកពឹបពឹបជូតហើយអញ្ចឹងខ្ញុំដេកមើលទូរស័ព្ទខ្ញុំដេកតម្លាក់ក្បាលដល់ខ្នាយពឹបគាត់តែបិទភ្នែកខ្ញុំអត់ដែលទេខ្ញុំបិទភ្នែកតើតែខ្ញុំស្ដាប់ធម៌ស្ដាប់ព្រះអង្គគោសុភាពស្ដាប់អីចឹងបានខ្ញុំដេកលក់ស្រួលតែនឹងអត់ទេយប់នឹងដាក់ក្បាលទៅដល់ភ្លឹងហ្មងអឺដល់ពេលគ្រាន់តែដាក់ក្បាលទៅភ្លឹងដឹងមិនអត់បងប្អូននាំខ្ញុំទៅម្ដងទៀតអឺឆ្ងាញ់ណាស់គាត់តែបិទភ្នែកភ្លឹមខ្ញុំផ្លោះលបងចូលផ្ទះគ្រូហ្នឹងមកទៅដល់ក៏ស្រាប់តែនៅអាហ្នឹងចូលដល់យប់ទី5ហើយទៅដល់លន់មីព្រាយហ្នឹងវាស៊ីអីនៅលើហ្នឹងទៀតភ្លុបប្លាប់ភ្លុបប្លាប់ភ្លុបប្លាប់ខ្ញុំមើងក្រមឈាមស្រក់តក់តក់គ្រូហ្នឹងមកគ្រូនឹងបើកម៉ូតូមកស្រែកពីចងាយហឺហាហឺហាអឺហាមីព្រាយហ្នឹងវាហោះទៅដើមថ្នោតដល់ពេលដែលវាហោះទៅដើមថ្នោតដេញទៅទៀតដេញទៅទៀតក៏ស្រាប់តែមីព្រាយហ្នឹងណាវាអត់ហ៊ាននៅទេវាខ្លាចគ្រូនឹងមែនតែនហ្មងអត់ដឹងថាមូលហេតុអីវាហ៊ានឡើងផ្ទះគ្រូបែរជាវាខ្លាចគ្រូនឹងដល់ថ្នាក់ហ្នឹងដល់ពេលដែលមីព្រាយហ្នឹងវាហោះចេញទៅខ្ញុំណេះមីងមៀងមីងមៀងសួរគ្រូគ្រូថាអូយវាមករហូតហ៎ចាំមើលតមកលើកក្រោយលឿងថាងាប់របស់អញហ៎ចាំមើលហ៎តមកលើកក្រោយលឿងងាប់ហ៎គាត់ថាអញ្ចឹងដល់ពេលដែលគាត់សឡុតព្រាយអីព្រាយហើយអាខ្ញុំណេះដែលដេកលក់ណោះក៏ឈានគាត់លាគ្រូហ្នឹងថាគ្រូឯងខ្ញុំទៅវិញហ៎លាគ្រូហ្នឹងចេញពីក្នុងលបងផ្ទះរបស់គាត់ដល់ពេលដែលលាគ្រូចេញពីលបងផ្ទះរបស់គាត់គាត់តែខ្ញុំផ្លោះជើងខាងឆ្វេងពឹបជើងខាងស្ដាំចេញមកពឹបភ្ញាក់ភ្ញាក់មកបងប្អូនឲ្យស្មាទោសជាងមនុស្សស្រីមកថ្ងៃខែខ្ញុំឈឺថាខ្ញុំឈឺស្រក់ទឹកភ្នែកតក់តក់តក់ខ្ញុំអត់ហ៊ាននិយាយទេវានៅលើក៏ក្មួយនៅលើខ្ញុំអត់ហ៊ានស្រែកអត់ហ៊ានមាត់ទេតក់តក់ខ្ញុំយកភ្លេងការាលៀបផងខ្ញុំស្អំតកកផងអត់បាត់ខ្ញុំថាចំអញព្រាយស៊ីពវៀនហ្នឹងឈឺឈឺអាក្រក់យ៉ាងហ្នឹងខ្ញុំឈឺមិនយកតែមែនតែនមកដល់ពេលខ្ញុំឈឺខ្ញុំសងំសងំតអត់ដេកលក់គេអត់ឲ្យខ្ញុំយកសពតទេមកយប់ឲ្យខ្ញុំយកសពឃើញតែម្ដងទេអត់មានឲ្យខ្ញុំយកសពឃើញតតវៈអញ្ចឹងអីអត់ទេបើគាត់ខ្ញុំដេកព្រឹបហ៎បងប្អូននៅក្នុងបរិយហ្នឹងអានេះខ្ញុំកំពុងតែឈឺហើយខ្ញុំបើកភ្នែករឹមរឹមរឹមបិទទ្វារបិទអីចិត្តឆឹងខ្ញុំលន់គេចេញគេទៅវិញទៅមកទៅវិញទៅមកឲ្យម៉ោងម៉ែទៅមើលម៉ោងម៉ោង2ជាងលន់លឺគេចេញចូលប៉ុន្តែគេអត់បើកឡានទេលន់អ្នកខ្លះធាក់កង់អ្នកខ្លះដូចបរទេសគោអញ្ចឹងក្រុងក្រាំងក្រុងក្រាំងក្រុងក្រាំងនៅពីមុខផ្ទះរបស់វានៅក្នុងបរិយហ្នឹងលឺគេចេញគេចូលគេចេញគេចូលហើយអាខ្ញុំនេះកិននឹងចិត្តអញណាបើអញឈឺដោយសារនេះហើយអានោះមកទៀតអញទប់មិនទេនៅគិតចឹងណាវាអត់ហ៊ានចូលផ្ទះក្មួយទេវាដើរទៅវិញទៅមកវាបអទេសគោបអីចឹងក្រុងក្រាំងក្រុងក្រាំងលឺលឺហើយខ្ញុំក៏សងំទេយើងប្រាប់គេគេមិនជឿទេគេថាយើងឈួតយើងឈឺយើងមើលមាយឡើយគេអត់ជឿចឹងទេសងំសងំបានម៉ោង3ឈឺទៀតព្រឹកឡើងអត់ប្រាប់វាទេហែងអញអត់អីទេណាអញលេបថ្នាំឲ្យថាអត់អីជូនអញមកអត់នេះពួកពេលហ្នឹងខ្ញុំទុកម៉ូតូនៅខុនដូដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងហើយខ្ញុំសុំឲ្យគាត់បើកឡានមកយកខ្ញុំទៅផ្ទះគាត់អញ្ចឹងហែងជូនអញទៅយកម៉ូតូអញទៅរកអាមួយនៅស្ទឹងមានជ័យណថាទៅនឹងធ្វើអីឈួតថាហែងមានប្រពន្ធហែងទៅបង្ការហើយអញនៅមួយប្រពន្ធហែងទៅធ្វើការបានអញមិនហ៊ាននៅអញមិនហ៊ាននៅប្រពន្ធឯងនៅតែឯងហ្នឹងហើយអញឈឺអញឈឺធម្មតាអញកោះខ្យល់អញគក់ច្បាច់ហើយហើយថ្ងៃហ្នឹងប៉ះថ្ងៃអាទិត្យប្រាប់វាថ្ងៃហ្នឹងថ្ងៃអាទិត្យណា ត្រូវចំថ្ងៃអាទិត្យអញ្ចឹងអានោះវាអត់ធ្វើការវាអត់ហ៊ានទេវាអត់ធ្វើការទេអញតែមើលវាអញតែនៅមួយវាគីឡូវាហ្នឹងវាមើលអញហើយណាមួយក្មួយម្នាក់នៅស្ទឹងមានជ័យខ្ញុំនិយាយបងប្អូនអើយបើខ្ញុំមានប្អូនស្រីខ្ញុំលើកឲ្យមកធ្វើការក៏ធ្វើការដាំបាយបោកកៅអៅលាងចានធ្វើម្ហូបមកឆ្ងាញ់ហើយនិយាយទៅអានេះមិនមែនថាប្រម៉ូទពីគាត់ទេខ្ញុំអត់ដែលឃើញគាត់ធ្វើបាបចិត្តមនុស្សស្រីអាម៉េចទេហើយក្មួយក៏អាយុតាណាលខ្ញុំអាយុតាណាលគ្នាអញ្ចឹងធ្លាប់តែឃើញគេបោកចិត្តគាត់ធ្លាប់តែឃើញមនុស្សស្រីធ្វើបាបចិត្តគាត់ហើយសម្រស់ក៏បាននិយាយទៅគឺមួយឆ្ងាញ់ហ្មងហើយអត់ចេះផឹកស្រាទៀតចេះដែរតែផឹកមកកំប៉ុងពីរគឺគាត់ជីមរាល់ថ្ងៃគាត់ហាត់ប្រាណចរិតគាត់ល្អហើយតែពេលដែលខ្ញុំឈឺហើយណាបងប្អូនស្មាទោសជាងបងប្អូនទៅចូលស្ដីកូនគេទៀតផ្លែឈើមិនមែន36មុខទេចូល40មុខហើយហើយបបរបាយស្អីចង់ហូបស្អីវាមើលថាបន្ទប់វាតូចតែចិត្តវាធំអញ្ចឹងឯងសឹកវាបោកខោអាវបោកស្បែកជើងឲ្យទៀតអញ្ចឹងខ្ញុំទៅទៅដល់អើយអញអត់សូវស្រួលទេអញអត់សូវស្រួលទេគាត់តែទេប្រាប់ពួកអញបើកម៉ូតូមកដល់ស្ទឹងមានជ័យអត់ថាដល់ថាបើកស្រួលបួលហើយចាក់ប៉ះគេថាហ្នឹងហើយទៅដល់ពឹបទេមកដល់ទេមកខ្ញុំទេពឹបវាចោះមកចោះមកវាជូនទៅពេទ្យអញ្ចឹងពេទ្យនោះពេទ្យល្អជូនទៅពេទ្យដាក់សេរ៉ូមលេបថ្នាំជូនទៅពេទ្យដាក់សេរ៉ូមលេបថ្នាំពឹបនៅបន្ទប់វាថ្ងៃហ្នឹងនៅបន្ទប់វាហើយគាត់ខ្លាចរំខានខ្ញុំគាត់ទៅដេករឹងនៅក្រៅនឹងអីថាគាត់និយាយទៅគឺកម្រិតជីវធម៌ប្រចាំខ្លួនគាត់ណាគឺ100លើ100ហ្មងក្មួយប្រុសខ្ញុំម្នាក់ហ្នឹងគាត់គឺល្អមែនតើដល់ពេលហើយគាត់មើលខ្ញុំគាត់ទិញនេះទិញនោះចឹងណាហូបបានអត់ដល់ពេលខ្ញុំត្រូវសរោមនឹងហើយខ្ញុំឃ្លានអាក្រក់ហ្មងឃ្លានលេងឲ្យទិញអានេះផងខ្ញុំឲ្យគាត់ទិញផ្លូវមន់ផងទិញគោដុតផងខ្ញុំវើដាក់វើដាក់ដល់ពេលហូបទៅបងប្អូននឹងមិនអត់អារម្មណ៍របស់ខ្ញុំណាវានៅនឹងព្រាយស៊ីមាត់អារម្មណ៍វាអញ្ចឹងអញ្ចឹងយប់នឹងធ្ងន់ជាងគេយប់នឹងឯងដែលលេងខ្ញុំដែលខ្ញុំឈឺធ្ងន់លេងខ្ញុំធ្ងន់ត្រូវថ្នាំពឹបជាស៊ីបានអីបានអត់មានឈឺពោះឲ្យមិនតិចទេឆ្លើយណាដោះសរុំកវត្តចោលសរុំអស់ជាងពាក់កណ្ដាលដោះកវត្តចោលដោះសរុំកវត្តចោលលេបតែថ្នាំទេកុំឲ្យទើសដៃទៅជើងជាហើយជាយប់ទី6អានឹងធ្ងន់ហ្មងធ្វើឲ្យខ្ញុំនឹកឃើញក៏ចង់គួតយប់ទី6ហ្នឹងគ្រាន់តែបិទភ្នែកនៅលើផ្ទះគាត់នៅស្ទឹងជ័យហ្នឹង6យប់ជាប់គ្នាខ្ញុំយល់សពឃើញគ្រាន់តែខ្ញុំបិទភ្នែកព្រឹបអញ្ចឹងទៅដឹងមិនអត់បងប្អូនទៅទៀតហើយតែម្ដងហ្នឹងគ្រូហ្នឹងបកដៃហៅខ្ញុំអត់ឃើញមីព្រាយហ្នឹងទេគាត់បកដៃហៅខ្ញុំអាស្វិតអាស្វិតមកនេះមកនេះពឹបទៅដល់មិនហីអើហែងឡើងលេងលើផ្ទះអញអត់អញលាងផ្ទះគាត់ថាអញ្ចឹងមិនបានគ្រូអញលាងផ្ទះថាអញមើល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 ខ្ញុំតអើតក្បាលមើលតាមប្អូចហ្នឹងប្អូចគាត់រៀងទៀបឲ្យខ្ញុំខ្ពស់នៅក្នុងយល់សពក៏ដូចខ្ញុំនៅក្រៅដែរខ្ញុំនៅក្រៅ1ម៉ែត្រ9បងប្អូនហ្នឹងហើយនៅក្នុងយល់សពក៏1ម៉ែត្រ9ដូចគ្នាដែរអញ្ចឹងខ្ញុំទៅខ្ញុំចាក់អើតឃើញដល់ពេលដែលខ្ញុំចាក់អើតទៅឃើញពើបឈាមមីព្រាយនឹងវាស៊ីអាអាកាសណោដូចកដោដូចមន់ដូចអីវានៅនឹងពេញនឹងតែវាអត់ឆ្អាបទេឈាមខ្មៅអលិអលាក់នៅពេលហ្នឹងគ្រូហ្នឹងគាត់ឡើងទៅគាត់ជះទឹកគាត់នៅលាងផ្ទះឈុកឆាក់ឈុកឆាក់អញ្ចឹងណាគាត់លាងផ្ទះគាត់ឈុកឆាក់ឈុកឆាក់ហ្នឹងខ្ញុំនៅគាត់ថាអឺគ្រូមីព្រាហ្នឹងវាមកអញ្ចឹងគ្រូឯងអត់ខ្លាចថាអត់ទេហែងចាំមើលចាំមើលអញលេងវាចាំហែងចាំមើលអញលេងវាអញមើលអញថាលាយអញលាយអញអត់ឲ្យនៅទេអញលាងផ្ទះអញសិនគ្រូនឹងគាត់ថាអញ្ចឹងដល់ពេលគ្រូនឹងគាត់ថាអញ្ចឹងខ្ញុំម៉ណេះនឹកឃើញស្អីទេអើអត់ឡើងតាមចដើក្រោយទៅឡើងតាមចដើមុខទៅដើរឡើងតាមចដើមុខអញ្ចឹងណាអញ្ចឹងដល់ពេលដែលខ្ញុំឡើងទៅដល់ចដើមុខពឹបនៅពេលហ្នឹងក៏ស្រាប់តែខ្ញុំបានឃើញសិតតុកកែអញ្ចឹងសុំទោសបងប្អូនខ្ញុំសុំថយទៅមួយខ្ញុំមកឡងមួយអាមុនពេលដែលខ្ញុំឡើងទៅលើផ្ទះក៏ដូចជាឃើញកាកសំណល់ហ្នឹងមួយទៀតបងប្អូនមួយទៀតមួយទៀតមកយប់ទៀតខ្ញុំភ្លេចប្រាប់ឥឡូវខ្ញុំសុំកាត់ទៅវិញគឺនៅពេលហ្នឹងខ្ញុំនៅក្នុងលបងផ្ទះគេខាងនอกក៏ស្រាប់តែអ្នកភូមិមកជុំគ្នានៅក្រោមផ្ទះរបស់គាត់ដល់ពេលដែលអ្នកភូមិមកជុំគ្នានៅក្រោមផ្ទះរបស់គាត់ហ្នឹងនៅពេលហ្នឹងក៏ស្រាប់តែអ្នកភូមិគេផ្អើលឈូឆស្រែកវេវ៉ាផ្អើលឈូឆស្រែកវេវ៉ាខ្ញុំហ្នឹងក៏រត់មកដល់ពេលដែលខ្ញុំរត់មកទៅខ្ញុំមកមើលគេចង់ដឹងថាគេមើលអីអញ្ចឹងនៅពេលហ្នឹងក៏ស្រាប់តែនៅខាងក្រោមផ្ទះរបស់គ្រូហ្នឹងអាពេលដែលខ្ញុំបិទភ្នែកបន្ទាប់មកណាក៏ស្រាប់តែឃើញកូនគោតែក្បាលសัตว์ផ្សេងមានរូបរាងជាកូនគោតែក្បាលហ្នឹងក្បាលរបស់សัตว์ផ្សេងទេអ្នកភូមិគេមើលគ្រប់គ្នាដល់ពេលដែលកំឡុងពួកគាត់កំពុងតែមើលក៏ស្រាប់តែគ្រូហ្នឹងបើកម៉ូតូចូលមកហើយក៏ស្រែកថាមានរឿងអីគ្រាន់តែគ្រូហ្នឹងបើកចូលមកភ្លាមណាគោហ្នឹងវារត់ទៅរត់ទៅវាហោះទៅដូចព្រាយអញ្ចឹងវាទៅបាត់ហើយអ្នកភូមិនេះគាត់តែគាត់ឃើញគ្រូគាត់អត់ហ៊ានទេឃើញគ្រូចូលមកគាត់ចេញទៅក្រៅលបងទាំងអស់គាត់ទៅខាងក្រៅលបងផ្ទះគ្រូហ្នឹងហើយគាត់របៀបថាអឺ ចេញទៅភ្លាមគាត់ហៅខ្ញុំហើយមកវិញអវិតមកវិញមកវិញមកវិញខ្ញុំម្នេះក៏មើលមុខគ្រូធ្វើបង្ងើយអត់ខ្វល់របៀបថាអ្នកភូមិខ្លាចគាត់មែនតើតែខ្ញុំអត់ខ្ញុំដូចខ្ញុំនិយាយចឹងខ្ញុំមិនដែលធ្វើអាក្រក់ដាក់គាត់ផងហើយគាត់ក៏មិនដែលធ្វើអាក្រក់ដាក់ខ្ញុំដែរអញ្ចឹងខ្ញុំនៅឈរនិយាយលេងមួយគ្រូហ្នឹងអាហ្នឹងមុនពេលដែលយើងបានឃើញអាទស្សនភាពដែលនៅលើផ្ទះគាត់អញ្ចឹងតពីពេលដែលគាត់កំពុងតែលាងផ្ទះពេលដែលគាត់កំពុងតែលាងផ្ទះខ្ញុំម្នេះអត់ឡើងចដើក្រោយមកឡើងចដើមុខហើយផ្ទះរបស់គាត់គាត់ដាក់វល្លិកងជុំចំនួន2នៅលើមាត់ទ្វារទី1គាត់ទុកការពារមនុស្សអាក្រក់ដែលនាំយកកមួននាំយកឈាមរដូវនាំយករបស់អាក្រក់ហ្នឹងទៅដាក់នៅលើផ្ទះគាត់អាហ្នឹងទី1គាត់ដាក់វល្លិហ្នឹងទី2គាត់ដាក់ការពារពួកអមនុស្សដែលគេបញ្ជូនទៅរបៀបសឹកអាគមផ្ទះរបស់គាត់គាត់អានេះក្រៅយល់សពគឺគាត់ដឹងហើយខ្មោចព្រាយអត់ហ៊ានទេអញ្ចឹងការពារពពួកសត្វអស់ហ្នឹងគាត់ធ្លាប់ប្រាប់អញ្ចឹងគាត់អត់ដោះចេញទេអាខ្ញុំនេះឡើងពីមុខទៅឡើងពីមុខទៅដើរទៅเติมเติมឡើងទៅដល់ទៅមើលគាត់ជះទឹកជះអីលេងមកស្ទុះបងប្អូនតុកកែតុកកែវានៅលេងជាងផ្ទះរបស់គាត់ហ្នឹង6 7ក្បាលអាខ្ញុំនេះអត់ទាន់មើលអញ្ចឹងទេមើលនៅអញ្ចឹងឃើញតុកកែហ្នឹងប៉ុន្តែខ្ញុំបញ្ជាក់ថាតុកកែមួយវាពំសក់សក់ហ្នឹងមកកណ្ដាញ់ប៉ប៉ុនមេដៃនេះវាពំនៅក្នុងមាត់ដល់ពេលដែលតុកកែហ្នឹងវាពំនៅមាត់ខ្ញុំនេះក៏ហៅគ្រូគ្រូគ្រូថាអីគេគ្រូអញមើលតុកកែនេះពំសក់ថាអើពំសក់មិនខ្ញុំថាសក់ហ្នឹងសក់អំពើអំពាន់គេធ្វើមកគ្រូឯងទេនេះប្រាប់គាត់ចឹងប្រាប់គាត់ចឹងដឹងមិនអត់គាត់ហ្នឹងក៏គាត់តែចាប់យកតុកកែហ្នឹងមកគាត់ចាប់យកមកដឹងមិនអត់បងប្អូនតុកកែហ្នឹងរបៀបថាដូចគាត់សូត្រគាត់ផ្លុំមកមិនតុកកែវាខ្ជាក់សក់ហ្នឹងទៅនឹងក្តារផ្ទះខ្ជាក់សក់ទៅនឹងក្តារផ្ទះគាត់ក៏យកសក់ហ្នឹងមកតាពីតាពីសក់ដែលជាប់ទឹកមាត់តុកកែហ្នឹងអាហ្នឹងធ្ងន់មកគាត់តាពីសក់អីគាត់ខ្ជាក់មកវិញហើយគាត់ឲ្យខ្ញុំមើលថាអាស្វិតអត់មានអីទេគាត់បោះទាំងតុកកែបោះទាំងសក់ទៅចេញខាងក្រៅប្អួចនោះហើយឲ្យខ្ញុំនេះរកក្អួតផងអីផងនិយាយទៅអាយើងពងតែឈឺពោះនៅខាងក្រៅឯហ្នឹងណាតែឲ្យយល់ខុសអញ្ចឹងទៀតដល់ពេលគាត់លាងផ្ទះតលាងផ្ទះតខ្ញុំងាកទៅដល់តុកកែមួយក្បាលទៀតមកជុល5ដើមជាប់លើក្បាលរបស់វាវានៅអញ្ចឹងផ្ទះហើយខ្ញុំនេះក៏ស្រែកគ្រូគ្រូថាស្អីឯងអាស្វិតស្អីទៀតហើយថាគ្រូឯងមើលនេះតុកកែនេះជាប់មកជុល5ដើមអញ្ចឹងមកជុលហ្នឹងតិចលោមកជុលអំពើបំពន់មកជុលមុនអាគមដែលគេធ្វើមកគ្រូឯងហ្នឹងចាប់តុកកែហ្នឹងមកទៀតដកយកមកជុលហ្នឹងដកយកមកជុលគាត់ចាក់នៅនឹងលើតិចរបស់គាត់សងខាងគាត់ចាក់ឲ្យគាត់យកមកមើលគាត់ពុតគាត់កាន់មើលគាត់ថាអើអត់ទេមកជុលធម្មតាតើអាខ្ញុំនេះប្រហោងពោះអស់ហឺហើយមិនបានអញ្ចឹងហើយមិនបានជាគ្រូហ្នឹងទៅទៅលេងស្អីតណើបតណើបអញ្ចឹងដល់ពេលដែលគាត់ដកយកមកជុលនឹងរួចអីរួចគាត់ក៏កវត្តមកជុលនឹងចោលមកស្ទុះនឹងមិនអត់បងប្អូនខ្ញុំហ៎អាខ្ញុំនេះមើលនៅនឹងក្តារផ្ទះដែលខ្ញុំកំពុងតែឈរតុកកែរាប់រយក្បាលមានចន្លោះតែត្រង់បាតជើងដែលខ្ញុំកំពុងតែឈរទេជាមួយនឹងចន្លោះដែលរបៀបថាម្សល់មួយបាតជើងមួយបាតជើងដែលដើរទៅទេតុកកែឡើងក្រាស់ខ្មឹកអស់ខ្ញុំម្លេះព្រលឹងចង់ហោះស៊ីផលិតហើយអញ្ចឹងនៅពេលហ្នឹងគ្រូគាត់ក៏ស្រាប់តែគាត់ថាអឺតុកកែគាត់ផ្លុំអស់ហើយគាត់ផ្លុំតុកកែវិជាផ្លូវរីករីករីកខ្ញុំម្លេះដើរទៅមាត់ទ្វារខ្ញុំហក់ក្ដុកខ្ញុំហក់ក្ដុកដឹងមិនអត់បងប្អូនពេលហ្នឹងណាខ្ញុំរត់ចេញទៅខាងក្រៅគាត់នឹងចុះពីលើផ្ទះហ្នឹងមកវិញហើយគាត់ចុះពីលើផ្ទះមកក្រោមខ្ញុំម្លេះទៅខាងក្រៅខ្ញុំទៅលបងហើយអ្នកភូមិគេកំពុងតែមើលនៅលបងផ្ទះលងក្រាស់ខ្មឹកអស់កំពុងតែងាកមើលមកហើយក៏សួរថាហែងរត់ធ្វើអីហែងរត់ធ្វើអីហ៎មានអីមែនមិនបានជាហែងរត់ខ្ញុំអត់និយាយទេគាត់តែខ្ញុំផ្លោះជើងឆ្វេងទៅដល់ជើងស្ដាំទៅដល់ទៅតាមក្រោយពើបភ្ញាក់ពីយល់សពមកចអល់ពោះហើយអារម្មណ៍របស់ខ្ញុំពេលហ្នឹងដឹងមិនអត់បងប្អូនខ្ញុំជាណាខ្ញុំជាមកថា100%ខ្ញុំស៊ីស្អីក៏បានដែរហ្នឹងខ្ញុំខ្ញុំហូបគាត់តែខ្ញុំហូបអស់អាកាពេចកពុកហ្នឹងចូល30រៀលខ្ញុំហូបក្មួយថាយាយប្រែតនេះមកពីណាវាក្មួយតែវាអាយុស្មើវាលេងមកខ្ញុំហើយឃ្លានអាក្រក់អាក្រែងម្លេះមួយមួយមើលខ្ញុំហូបឲ្យខ្ញុំមានកម្លាំងខ្ញុំទៀតតើស្រាប់ពេលហ្នឹងឈឺយកវិញតែមែនតែឈឺហើយខ្ញុំណែខ្ញុំងាកខ្ញុំងាកទៅដល់ខ្ញុំងាកទៅក្រាស់សិតសក់អារម្មណ៍ខ្ញុំវានាំនៅនឹងសក់ហ្នឹងខ្ញុំងាកទៅដល់ផ្លែឈើគាត់ទិញឲ្យខ្ញុំក៏ដាក់3កត្រាមានសៅម៉ៅមានតាពាំងបាយជូរតាពាំងបាយជូរពីរមុខមានមៀនហើយនឹងផ្លែឈើរីដល់ពេលដែលខ្ញុំងាកទៅហ្នឹងបងប្អូនដឹងមិនអត់ អារម្មណ៍របស់ខ្ញុំងាកទៅដល់ខ្ញុំនឹកឃើញតែសក់ទេហើយខ្ញុំរកក្អួតផងអីផងហើយគាត់សម្រាកនៅទទឹមខ្ញុំគាត់អត់ដឹងទេគាត់ដេកលក់ស្ដោកអត់ដឹងខ្ញុំភ្ញាក់ទេខ្ញុំភ្ញាក់មកដល់ខ្ញុំទៅខ្ញុំទៅបន្ទប់ទឹកខ្ញុំរកក្អួតផងអីផងអញ្ចឹងអត់ដែលឲ្យឃើញឲ្យខ្ញុំនឹងយល់សពឃើញតទេយប់នឹងជាយប់ចុងប្រហើយដែលខ្ញុំបានយល់សពឃើញម្ដងទៀតងាកទៅដេកវិញណាអត់ដែលយល់សពឃើញតទេដែលពេលឲ្យទៅដេកម្ដងទៀតអឺប្រេះខ្លួនពឹបឲ្យឃើញគ្រូចោះពីលើផ្ទះអឺឃើញគ្រូហ្នឹងណាគាត់ចោះពីលើផ្ទះខ្ញុំក៏ដើរទៅមាត់ប្អូចផ្ទះគាត់ដើរទៅក្បែរហ្នឹងក៏ស្រាប់តែខ្ញុំហ្នឹងខ្ញុំបានឃើញប្រពន្ធរបស់គាត់តែបញ្ជាក់ថាប្រពន្ធហ្នឹងគឺស្លាប់ហើយគ្រូប្រពន្ធរបស់គាត់បើមិន5 6នាក់អញ្ចឹង5 6នាក់ហ្នឹងអត់ដឹងមិនអត់ដឹងទេតែប្រពន្ធម្នាក់ហ្នឹងគាត់ស្លាប់ហើយអញ្ចឹងខ្ញុំដើរទៅដល់ពេលដែលខ្ញុំដើរទៅគ្រូនឹងចោះលើផ្ទះខ្ញុំក៏ជួបមីងហ្នឹងខ្ញុំក៏សួរហាមីងមីងអញមកនៅនឹងធ្វើអីមីងអញផ្ទះមីងអញមានព្រាយព្រាយឲ្យកាយទៀតណាធ្វើបាបខ្ញុំប្រហែលថ្ងៃនេះខ្ញុំឈឺអាក្រក់ណាទៅដូចអាយើងនឹងឈឺទៅវិញអញ្ចឹងទៅរបៀបខ្ញុំកាន់សរោមនៅដៃកាន់សរោមនៅដៃដើរចូលទៅដើរចូលទៅប្រាប់មីងមីងមីងហ៎ព្រាយផ្ទះនឹងមានព្រាយមួយខ្ញុំនឹងឈឺនឹងដាក់សរោមអញ្ចឹងមីងនឹងក៏ប្រាប់អឺពូឯងបដិញវាបាត់ហើយវាទៅបាត់ហើយវាអត់ហ៊ាននៅទេពូឯងនឹងលេងវាអីវាបាត់ហើយវាអត់ហ៊ាននៅទេដល់ពេលដែលមីងនឹងគាត់ប្រាប់ខ្ញុំបែបហ្នឹងខ្ញុំម៉ណេះក៏គិតថាទៅសួរពូពូឯងបដិញមែនហីថាអើអញដេញបាត់ហើយវាទៅបាត់ហើយវាអត់ហ៊ាននៅទេប្រាប់ខ្ញុំអញ្ចឹងដល់ពេលដែលខ្ញុំនេះឮគាត់ហើយហើយខ្ញុំក៏ដើរទៅក្រោយដល់ពេលដែលខ្ញុំដើរទៅក្រោយផ្ទះបងប្អូនអញ្ចឹងគាត់ប្រាប់ខ្ញុំថាគាត់នឹងបានដុតវាវានៅនឹងដើមឈើហើយគាត់សូត្រគាត់ចងវាគាត់បានចងវាភ្ជាប់នៅនឹងដើមឈើហើយគាត់ដុតវាចេញអញ្ចឹងវិញ្ញាណវាអលាយអស់ពេលហ្នឹងខ្ញុំក៏បានដើរទៅខាងក្រោយផ្ទះទៅដល់ក៏ស្រាប់តែខ្ញុំបានឃើញដើមត្នោតមួយដើមដែលមីព្រាយហ្នឹងវាចំណាំតែរបៀបថាទៅនេះណាវាចំណាំតែទៅវាទៅទុំទៅអីនៅហ្នឹងមុនពេលដែលវាហោះចេញពីដីទៅទៅដល់ដើមត្នោតហ្នឹងភ្លើងកំពុងតែឆេះភ្លើងឆេះដើមត្នោតហ្នឹងពីចុងរហូតមកដល់ក្រោមឆេះមកដល់អញ្ចឹងដើមត្នោតឡើងខ្មៅគ្រីចមកនិយាយទៅភ្លើងឆេះសល់តែផេះដល់ពេលដែលនៅសុកសុកក៏ស្រាប់តែដើមត្នោតហ្នឹងវាអលុំទៅរបៀបថាវាឆេះអស់ហើយវាផុយអស់ហើយវាអលុំទៅប្រាវទៅខ្ទេចអញ្ចឹងខ្ញុំនេះឆ្ងល់អលុំរាវទៅខ្ទេចខ្ញុំភ្ញាក់មកខ្ញុំភ្ញាក់មកខ្ញុំឆ្ងល់ថាហេតុអីបានជាកន្លែងហ្នឹងត្រូវមកបញ្យលសពខ្ញុំហើយហេតុអីបានជាខ្ញុំជាហើយណាខ្ញុំដាក់សរុំជាដាច់ហើយគ្រាន់តែខ្ញុំយកសពឃើញព្រាយនឹងភ្លាមខ្ញុំឈឺភ្លាមយើងសួរថាស្អែកឡើងខ្ញុំធ្វើអីដាក់សរុំទៀត3ថ្ងៃដាក់សរុំ3ថ្ងៃដាក់សរុំម្ដងទៀតប៉ែតគាត់សឹងតែមិនអោយដាក់ខ្ញុំថាដាក់ទៅខ្ញុំនិយាយខ្ញុំចេះតែដាក់ទៅចុះសរុំសវិញខ្ញុំក៏ហក់គាត់សរុំវិញខ្ញុំធ្វើអញ្ចេះចុះទៅអញ្ចឹងឲ្យគាត់ដាក់ឲ្យសារថ្មីដាក់សរុំម្ដងទៀតឈប់យល់សពឃើញហើយដាក់សរុំម្ដងទៀតបានមកដល់រាល់ថ្ងៃហ្នឹងបានមកអូខ្ញុំដាក់គិតទៅទៅថ្ងៃសុក្រថ្ងៃសៅរ៍អាទិត្យច័ន្ទអង្គារពុធអញ្ចឹងខ្ញុំអត់ខ្ញុំបានដោះសរោមនៅដូចជាខ្ញុំចាំបានថានៅថ្ងៃពុធពុធពហោះសុក្រសៅរ៍អាទិត្យហ្នឹងមករហូតមកតែខ្ញុំនៅរ៉ាំរ៉ៃអត់តន់ជាដាច់ប៉ុន្តែគ្រាន់ជាងមុនប៉ុន្តែខ្ញុំហ៊ាននិយាយថាបើសិនជាខ្ញុំយល់សពឃើញផ្ទះហ្នឹងឃើញព្រាយហ្នឹងទៀតខ្ញុំច្បាស់ជាឈឺទៀតប៉ុន្តែសំណាងថ្ងៃដែលមីព្រាយហ្នឹងវាអលាយបាត់អីបាត់តែខ្ញុំបញ្ជាក់នៅក្រៅពីការយល់សពខ្ញុំនិយាយសិននៅខាងក្រោយហ្នឹងឥឡូវអត់ដឹងទេណាពីដើមឡើយមានព្រាយមួយគូមិនមួយទេមួយគូភ្លើងវាប្រប៉ុនប្រប៉ុនចាអេពីណាក៏ឃើញដែរនៅកន្លងឆ្នាំ2014 15 16វាទុំនៅដើមអស័យដើមស្នាយដើមកសាំងវាទៅវិញទៅមកទៅវិញទៅមកហើយវាក៏របៀបថាថ្ងៃមួយបាត់ឆឹងដល់ពេលបាត់ទៅខ្ញុំក៏ធ្លាប់សួរគ្រូថាទៅណាគាត់ថាអញ្ចេះមានគេយកវាទៅចិញ្ចឹមគេយកវាទៅចិញ្ចឹមបាត់ហើយហើយអាខ្ញុំនេះឆ្ងល់ហេពីណាគេយកវាទៅចិញ្ចឹមហើយយកមីព្រីហ្នឹងទៅចិញ្ចឹមធ្វើអីអាពេលហ្នឹងយកអត់ទាន់ដឹងអីមិនទាន់ចេះណាគ្រូថាគេប្រើគេអីចឹងណាដល់ពេលដែលខ្ញុំជាហើយអីហើយខ្ញុំណែខ្ញុំមានបំណងទៅឥឡូវហ្នឹងខ្ញុំអត់ទាន់បានទៅខេត្តទេបើសិនជាខ្ញុំទៅផ្ទះខ្ញុំខ្ញុំចូលផ្ទះមួយហ្នឹងខ្ញុំចូលតែខ្ញុំអត់ឡើងតែឡើងអត់កើតទេផ្ទះហ្នឹងវាផុយពីដំបងឡើយគេទៅគាត់ទុកចោលគេទៅដេកលេងទៅដេកអីកើតគាត់តែចនាងគាត់កាចចនាងគាត់មកពាក់ពាក់កដាលខ្លួនសកត់យកអីយកហ្មងរបៀបចឹងហើយនៅមុខផ្ទះគាត់ក៏ឧស្សាហ៍មានគ្រោះថ្នាក់ចរាចរណ៍ដែរអាសាមានគ្រោះថ្នាក់ចរាចរណ៍ទៅគេថាខ្មោចទៅទុំនៅដើមត្បែងនឹងអីដល់ពេលដែលខ្ញុំចង់ទៅហ្នឹងគឺខ្ញុំចង់ទៅមើលថាផ្ទះវាទ្រង់ទ្រាយមិនអីមិន មកពាក់ព័ន្ធមួយជំងឺរបស់ខ្ញុំអញ្ចឹងបងប្អូននឹងខ្ញុំគឺជាមនុស្សដែលកម្រចែកម្លែកសាច់រឿងខ្លួនឯងកម្រកម្រយកតែមែនតែនហ្មងពេលខ្លះទៅ100វីដេអូអីបានមួយអីចឹងខ្ញុំអត់ចង់ចែកម្លែកក៏លោបងប្អូនថាខ្ញុំនឹងនិយាយអញ្ចឹងចោះប៉ុន្តែចាប់តាំងពីខ្ញុំមកនិយាយរឿងខ្មោចនិយាយ content រឿងអាគមភ្លាមគឺខ្ញុំមានអារម្មណ៍ថាបើខ្ញុំនិយាយពីគ្រូច្រើនផ្ដោតពីគ្រូច្រើនអញ្ចឹងគ្រូគាត់ឧស្សាហ៍មកលេងខ្ញុំបើខ្ញុំនិយាយថាអូពិធីគេធ្វើអញ្ចេះធ្វើអញ្ចោះគេអត់ធ្វើរបៀបហ្នឹងទេឬក៏គេធ្វើរបៀបអញ្ចេះខ្ញុំធ្វើរបៀបអញ្ចេះគ្រូហ្នឹងគាត់ចាប់ផ្ដើមលេងឲ្យខ្ញុំមើលបើសិនជាខ្ញុំនិយាយពីខ្មោចជើងកបគឺជួបនៅខ្មោចជើងកបហ្នឹងឯងអញ្ចឹងហើយខ្ញុំបញ្ជាក់ចេះទៀតណាវ៉ែនតានេះមិនមែនខ្ញុំពាក់បងប្អូនអត់ដែលឃើញខ្ញុំពាក់ទៅអត់ខ្ញុំពាក់នេះមិនមែនខ្ញុំពាក់ស៊ីជោទេណាខ្ញុំឈឺកាពះព្រឹកនឹងភ្លាមដាក់សរោមភ្លាមភ្នែកខ្ញុំគឺមើលអីឡើងឃើញគឺមិនញឹមអស់ខ្ញុំទៅកាត់វ៉ែនតាពាក់ទៀតនេះខ្ញុំរត់ទៅកាត់វ៉ែនតាទៀតគឺធ្វើទុកខ្ញុំយកតែមែនតែនហ្មងហើយខ្ញុំកម្រណាបងប្អូនរឿងដាក់សរោមនេះមួយកម្រឈឺដល់បាក់ណាអត់ងាយទេសុខភាពខ្ញុំមួយខ្ញុំមិនមែនដូចអួតចឹងតែឥឡូវគឺសូន្យហ្មងឥឡូវអត់ដឹងមិនមួយរយៈចុងក្រោយនេះបាក់សាហាវអញ្ចឹងនឹងជាសាច់រឿងដែលខ្ញុំបានជួបនិយាយទៅគឺអាទិត្យមុនមកអាទិត្យនេះដែលតាមតងខ្ញុំមកនេះអញ្ចឹងណាតាមតងខ្ញុំមករហូតដល់ឥឡូវនេះដែលខ្ញុំឈឺហើយខ្ញុំតរុនតរាដល់ថ្នាក់នេះមើលទៅមុខដឹងហើយអញ្ចឹងខ្ញុំក៏យកមកចែកម្លែកវាជាសាច់រឿងមួយដែលទៅកំពង់សោមជួបនៅខាងក្រៅប៉ុន្តែនៅចន្លោះកណ្ដាលដែលខ្ញុំយល់សពឃើញគេកំពុងមកធ្វើខ្ញុំឲ្យឈឺនេះ។